កំរេកកំសាន្តគ្រប់កន្លែងទាំងអស់គឺសប្បាយសប្បាយមែនទេស្បែកបិទតែឆ្នាំនេះគឺមានអាកាសធាតុនឹងក្តៅបន្តិចណាប៉ុន្តែអាញាធរបានរៀបចំឲ្យមានជាតំបន់ត្រជាក់គឺរៀបចំការបាញ់ទឹកណាគឺយើងមើលទៅឃើញព្រឹត្តិការណ៍សប្បាយនៅសៀមរាបស្បែកបិទតែនៅតាមបណ្ដាខេត្តនានាមានរៀបចំសង្គ្រាមមានរៀបចំលបាំលបែងប្រជាប្រិយលេងនៅតាមខេត្តនីមួយៗមែនក៏ប៉ុន្តែនៅសៀមរាបមានទេសចរទៅពីក្រៅខេត្តខ្លះមានបរទេសខ្លះនិងប្រជាជននៅក្នុងមូលដ្ឋាននៃខេត្តសៀមរាបតែម្ដងក៏យើងឃើញកកកុញច្រើនកកកុញជាពិសេសនៅមុខព្រះរាជដំណាក់ព្រះអង្គជេកព្រះអង្គចរហើយយើងមើលតាមបណ្ដាញសង្គមតាម Facebook តាម TikTokតាមទូរទស្សន៍តាមអីទៅជើងឃើញសបាយដោយឡែកនៅខេត្តបាត់ដំបងយើងនេះណាគឺផ្លូវពីតាដំបងកញ្ញុំរហូតមកដល់អតីតស្ពានដែកស្ពានចាស់ស្ពានថ្មចាស់ហ្នឹងដែលមកកាក់សាលាខេត្តគឺថាមនុស្សម្នាច្រើនកកកញ្ញទៅពីគ្រប់ទិសទីមកពីគ្រប់ខេត្តក្រុងគឺមកលេងសបាយណាស់នៅខេត្តបាត់ដំបងហើយនៅខេត្តដទៃទៀតក៏យើងទទួលបានព័ត៌មានយ៉ាងដូចនេះដែរមានរំរែកមានលបាយលបាំលក់នំប្របីនេះសម្លៀកបំពាក់អីចឹងជាដើមទៅដូចនេះឆ្លងបញ្ចាំងឲ្យឃើញថាវាសដាហើយការគ្រោះថ្នាក់ចរាចរណ៍តាមអ្វីដែលយើងទទួលបានគឺមានការថយចុះបាទថយចុះជាអតិបរណាណាហើយក្នុងការលេងសប្បាយកំសាន្តនៅក្នុងចូលឆ្នាំថ្មីយើងអត់ឃើញមានភាពពឹកវរចលាចលតោះតេងផ្ាយកំណត់កាប់ចាក់អីបងតូចបងធំអីអត់មានទេបើយើងក៏លេខមើលទៅសង្គ្រាមនៅប្រទេសថៃយើងឃើញព័ត៌មានមកមានក្មេងទំនើងមានបៃគ្នាមានច្រាមគ្នាដឹកដោយឡែករបៀបរៀបរយនៅក្នុងសង្គ្រាមឆ្នាំថ្មីឆ្នាំនេះយើងឃើញកាសបាដូច្នេះបងមើលឃើញយ៉ាងម៉េចដែរពីទស្សនភាពរួមនៃបងចូលឆ្នាំថ្មីបៃនេះជាតិឆ្នាំរោងឆស័កពុទ្ធសករាជ2558របស់យើងឆ្នាំនេះតើបងមើលឃើញយ៉ាងម៉េចដែរនៅមូលដ្ឋានបងនៅព្រំដែនដែលធ្លាប់តែជាតំបន់វៃគ្នាក្របទុះក្របតក់ក្របខោតាំងពេលនេះយ៉ាងម៉េចដែរឆ្នាំនេះសត្រាឆ្នាំថ្មីបាទសូមជើញបងអរគុណបងវឌ្ឍនៈអញ្ចឹងដូចបងលើកឡើងដែរខ្ញុំនៅសំពៅលុនក្នុងខេត្តបាត់ដំបងពិសេសតាមប្រទេសព្រំដែនការរៀបចំសង្គ្រាមចូលឆ្នាំថ្មីយើងនេះបើនិយាយអំពីសន្តិសុខការរៀបចំល្បែងប្រជាប្រិយការលេងតាមបណ្ដារមណីយដ្ឋានផ្សេងៗនៅតាមវត្តឃើញថាល្អមែនទែនល្អមែនទែនហ្មងការគោរពច្បាប់ការរៀបចំលេងសប្បាយហ្មងសប្បាយឥឡូវគឺទៅជារំលឹកឡើងវិញពីអតីតភាពនៃដែលយើងបាត់តាំងពីលក្ខសរសៃតាំងពីទីព្រាត់បាទឥឡូវនេះគឺឃើញឡើងមកវិញបាទគ្រប់កន្លែងទាំងអស់គ្រប់មូលដ្ឋានទាំងអស់គឺគេរៀបចំបានល្អអញ្ចឹងក្នុងចូលឆ្នាំឆ្នាំ2024នេះនៅកន្លែងលេងកំសាន្តគ្រប់កន្លែងទាំងអស់ពិសេសយើងមើលផ្នែកសន្តិសុខនិងចរាចរណ៍យើងគិតមើលតាំងពីថ្ងៃចូលរហូតដល់ថ្ងៃបញ្ចប់គឺថាស្ទើរតែគ្មានគ្រោះថ្នាក់ចរាចរណ៍ទៅតាមព្រំដែនទៅតែគ្មានបើទៅតែគ្មានគេគិតមើលថាល្អមែនទេបើល្អមែនទេដោយសាររាជរដ្ឋាភិបាលដាក់គោលយុទ្ធសាស្ត្រប្រឡងប៉ុណ្ណឹងអ្នកដែលចូលឆ្នាំនេះមានសុខសុវត្ថិភាពអ្នកនោះជាប់ចំណាត់ថ្នាក់អញ្ចឹងគឺថាគឺទៅល្អណាស់ល្អណាស់បើមិនយើងនៅតែបន្តជាងទៀត
រត់ពេលចូលឆ្នាំប្រពៃណីជាតិស្រុកខ្មែរយើងនឹងល្អប្រសើរមែនទេបាទហើយនឹងគោរពច្បាប់ហើយគឺតែការផ្សព្វផ្សាយមកអាជ្ញាធរមូលដ្ឋានតតគ្នាបងប្អូនកូនចៅទាំងអស់គិតធ្វើបានគិតចេះគោរពច្បាប់ចរាចរណ៍ចេះគោរពគ្នាទៅវិញទៅមកមិនលេងគប់មិនលេងគប់ទឹកមិនលេងដាក់ថង់ទៅក៏អត់បើយាយដាក់ថង់គប់អត់មានទឹកទេសោះអត់អត់សោះខ្ញុំបើកឡានមកព្រំដែនអត់មានហ្មងអត់មានគប់ថង់ទេអត់ទេមានអីគាត់ទៅបាញ់ទឹកដាក់ឡានហ្នឹងតែប៉ុណ្្នឹងបែបនេះបាទអរគុណបងតាតាមជាប្រឹងទីបាទបាទបាទអញ្ចឹងយើងឃើញថាប្រជាពលរដ្ឋយើងបានជល់ពីសម្ដាប់ធ្នាប់ពិសេសដូចបងបានលើកឡើងអ្វីដែលយើងមានចំណាប់អារម្មណ៍ខ្លាំងមែនទែនគឺការជល់ឆ្នាំប្រពៃណីជាតិឆ្នាំនេះគឺអ្នករៀបចំបានលើកយកនៅលបែងប្រជាប្រិយដែលជាលបែងបុរាណលបែងប្រពៃណីរបស់យើងមកលេងឡើងវិញមានតាំងពីលក្ខិនសែងចៅឈូងបោះអង្គញទាញប្រាក់លក្ខនឹងលក្ខគឺយកមកលេងវិញណាហើយមានរំរែកមានចម្រៀងសម័យចម្រៀងប្រពៃណីគឺថាបងប្អូនសប្បាយសប្បាយគ្រប់ទីកន្លែងទាំងអស់ដូច្នេះវាឲ្យឆ្លោះបញ្ចាំងឲ្យឃើញថាស្រុកនេះមានសុខសន្តិភាពមានការអភិវឌ្ឍហើយប្រជាជនបើតាមកម្ដៅឆ្នាំនេះសីតុណ្ហភាពក្តៅខ្លាំងណាស់បាទក្តៅខ្លាំងកម្ដៅរហូតដល់41អង្សាកន្លែងខ្លះមានដល់42អង្សាជាទូទៅគឺកម្ដៅ38 39នៅពេលថ្ងៃប៉ុន្តែបងប្អូនប្រជាពលរដ្ឋគឺថានៅតែទៅលេងសប្បាយរំរែករំច្រៀងដូច្នេះបើសិនជាសប្បាយតាមរបៀបប្រពៃណីបែបនេះការកាត់បន្ថយនៅពេលចូលឆ្នាំដែលមានទម្លាប់លេងល្បែងស៊ីសងការផឹកស៊ីទីថាត្រូវបានកាត់បន្ថយចា៎កាត់បន្ថយជាអតិបរមាគឺបងប្អូនប្រជាពលរដ្ឋយុវជនយុវនារីគឺគាត់ទៅសบายជាមួយនឹងលបាយប្រជាប្រៃលបាយជាមួយសบายជាមួយនឹងតំបន់ទេសចរទេសចរវប្បធម៌ទេសចរធម្មជាតិទេសចរកាយឆ្នៃគ្រប់ទីកន្លែងទៅលេងទឹកតំបន់កសាននានាគឺមនុស្សកកកញ្ញទៅគ្រប់ទីកន្លែងទាំងអស់នៅក្នុងក្របខណ្ឌទូទាំងប្រទេសនៅកន្លែងណាក៏សบายបងប្អូនប្រជាពលរដ្ឋសบายណាអញ្ចឹងទៅយើងឃើញការគ្រោះថ្នាក់ថយចុះដោយសារអីដោយសារបងប្អូនកាន់តែមានការយល់ដឹងកាន់តែគោរពច្បាប់ហើយនឹងការរៀបចំនៅសម្ដាប់ធ្នាប់គ្រប់គ្រងសម្ដាប់ធ្នាប់សន្តិសុខសាធារណៈការចូលរួមរបស់បងប្អូនរបស់អាជ្ញាធររបស់កងកម្លាំងប្រដាប់គ្រប់បែបគ្រប់ផ្នែកទាំងអស់សហការគ្នាដូច្នេះនេះបញ្ឆោតបញ្ចាំងឲ្យឃើញថាប្រទេសនេះមានសុខសន្តិភាពមានការគោរពច្បាប់ប្រជាជនចូលរួមទាំងអស់គ្នាជាមួយនឹងអាជ្ញាធរលោកគ្រូអ្នកគ្រូបានរៀបចំនៅតាមសាលាឲ្យមានសង្គ្រាមដូច្នេះបញ្ជាក់ថាសង្គ្រាមនេះគឺជាវប្បធម៌ប្រពៃណីរបស់ខ្មែរតាំងពីដូនតាមកដែលរក្សាដល់បច្ចុប្បន្ននេះអញ្ចឹងទេទស្សនៈមួយដែលលើកឡើងថាសង្គ្រាមនេះត្រូវបានថៃគេចាប់នៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកហើយនោះកម្ពុជានឹងបាត់បង់សង្គ្រាមគឺមិនមែនទេថៃគេមានសង្គ្រាមរបស់គេតាមរបៀបថៃឡាវគេមានសង្គ្រាមរបស់គេតាមរបៀបឡាវភូមាគេមានសង្គ្រាមរបស់គេតាមរបៀបភូមាដល់ឡាយកម្ពុជាមានសង្គ្រាមតាមរបៀបកម្ពុជា
ពីព្រោះវប្បធម៌ប្រពៃណីរបស់យើងគឺជាវប្បធម៌ប្រពៃណីប្រហាក់ប្រហែលគ្នាយើងមានវប្បធម៌ប្រពៃណីស្រដៀងគ្នាណាអសរសាស្ត្រយើងស្រដៀងគ្នាភាសាយើងស្រដៀងគ្នាទំនៀមទម្លាប់យើងស្រដៀងគ្នាដូច្នេះសម្តេចបវរធិបតីហ៊ុនម៉ាណែតក្នុងនាមជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកបានប្រកាសហើយថានៅក្នុងឆ្នាំ2025នេះក្រសួងវប្បធម៌វិចិត្រសិល្បៈនឹងរៀបចំសង្គ្រាមកម្ពុជាដាក់ឲ្យទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកណានៅក្នុងអង្គការ UNESCO ដើម្បីសង្គ្រាមនេះខ្លាយទៅជាសម្បត្តិបេតិកភណ្ឌវប្បធម៌ពិភពលោកអញ្ចឹងមិនមែនចង់បានតែសង្គ្រាមថៃទេគឺសង្គ្រាមនេះគ្មានជាកម្មសិទ្ធិផ្ដាច់របស់ប្រទេសណាមួយទេផ្ទុយទៅវិញសង្គ្រាមនេះវាគឺជាវប្បធម៌ប្រពៃណីរបស់ប្រទេសដែលមានវប្បធម៌ស្រដៀងស្រដៀងគ្នាអញ្ចឹងទេកម្ពុជាមានសិទ្ធិគ្រប់គ្រាន់មានសិទ្ធិគ្រប់គ្រាន់ក្នុងការចុះឈ្មោះសង្គ្រាមនៅក្នុងសម្បត្តិវប្បធម៌របស់អង្គការ UNESCO ហើយយើងឃើញចឹងដូច្នេះបងប្អូនប្រជាពលរដ្ឋមកលេងឆ្នាំនេះឆ្លប់បញ្ចាំងឲ្យឃើញថាបងប្អូននៅរក្សាទំនៀមទម្លាប់វប្បធម៌ប្រពៃណីហើយបងមើលដឹងហ៎មិនមែនក្រំតែក្នុងប្រទេសទេដែលបងប្អូនប្រជាពលរដ្ឋយើងលេងសង្គ្រាមនេះធ្វើសកម្មភាពកម្មសង្គ្រាមនេះរក្សានៅវប្បធម៌ទំនៀមទម្លាប់ប្រពៃណីគឺអ្នកបងប្អូនប្រជាពលរដ្ឋនៅក្រៅប្រទេសនៅសហរដ្ឋអាមេរិកនៅអូស្ត្រាលីនៅបារាំងនិងនៅបណ្ដាប្រទេសមួយចំនួនទៀតនៅជុំវិញពិភពលោកក៏បានរៀបចំសង្គ្រាមដូចគ្នាដែរមានការសប្បាយរីករាយយើងមើលតាមព័ត៌មានយើងសប្បាយណាស់ខ្មែរគ្រប់ទិសទីបានរួមគ្នារក្សានៅវប្បធម៌ប្រពៃណីបាទខ្មែរនៅគ្រប់ទិសទីបានរួមគ្នារក្សានៅវប្បធម៌ប្រពៃណីដែលជាសម្បត្តិវប្បធម៌គេដូនតាខ្មែរអង្គររបស់យើងមិនមែននៅតែកម្ពុជាទេនៅគ្រប់ទិសទីទីបងប្អូនយើងសប្បាយមិនត្រឹមតែបងប្អូននៅជុំវិញពិភពលោកទេសូម្បីតែបងប្អូនរស់នៅកម្ពុជាក្រៅដែលគេហៅថាខ្មែរក្រៅនោះក៏បានរៀបចំសង្គ្រាមគោរពបទប្រធានប្រពៃណីទំនៀមទម្លាប់ខ្មែរពីដូនតានៅក្នុងបុណ្យចូលឆ្នាំថ្មីនេះដែរហ្នឹងប្រទេសដែលមានសុខសន្តិភាពក្រៅតំបន់សន្តិភាពគ្មានក្របតក់ក្របខ្លោងបានជាអនុញ្ញាតឲ្យកម្ពុជានេះអលប្រជាពលរដ្ឋកម្ពុជានៅក្នុងក្របទូទាំងប្រទេសក៏ដូចជានៅក្នុងពិភពលោកទាំងមូលអាចរៀបចំប្រពៃនៅបានប្រពៃណីជាតិដែលជាប្រពៃណីរបស់ជាតិយើងពីដូនតាមកបានល្អពុកកោតនេះបើសិនជាប្រទេសនេះមានសង្គ្រាមដូចនៅអ៊ុយក្រែនមានសង្គ្រាមដូចនៅកាហ្សាឥឡូវបងប្អូនខ្មែរយើងបើសិនជាឧបមារបស់បងប្អូនរស់នៅអ៊ីស្រាអែលដែលជាប្រទេសមហាជឿលឿនមហារីចម្រើនសួរថាបើសិនជាកំពុងតែធ្វើសង្គ្រាមជាមួយកាហ្សាជាមួយហាម៉ាស់ចឹងស្រាប់បានប្រព្រឹត្តពិធីបន់ជោឆ្នាំនោះវល់ផិតភ័យនឹងសង្គ្រាមយើងវាបញ្ជាក់ពីសុខសន្តិភាពដូចគេចង់សួរទៅបងសេរីបាទសូមជម្រាបសួរសារជាថ្មីឡើងវិញបងបាទអត់អត់វាអត់មានវាតំណក់ព្រះពីមុននឹងវាអត់ទៅខ្លាំងឥឡូវបានចូលទៅវិញអត់អីទេសូមជម្រាបបាទនៅតែព្រះតើបងមើលពីអូស្ត្រាលីមកតាមព័ត៌មានដែលបងទទួលបានបងឃើញយ៉ាងម៉េចដែរពីសកម្មភាពបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសដែលបានគោរពសង្គ្រាមឆ្នាំថ្មីឆ្នាំ2024
ុទ្ធសករាជ2568នេះបងបងមើលឃើញយ៉ាងម៉េចដែរពីនោះមកបាទទុំជួយបងខ្ញុំវារំភើបចូលឆ្នាំចំនួនអរិញបកោណានេះជាយៈទី1ឲ្យតែលេងល្បែងឯខ្លាឃ្លោកដល់តែរាជាណាចក្រទី2របស់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនជាគណៈបកប្រជាជនខ្ញុំឃើញថាលោកប្រាប់ទៅអៃដាំគុំស្រីទេមិនតិចទេប្រហែល100គ្រឿងលោកខ្ញុំបើច្បាស់400គ្រឿង500គ្រឿងឡានក្រុងបាទឡានក្រុងត្រង់5600គ្រឿងនេះគឺបាទ600គ្រឿងណា600គ្រឿងនេះគឺបាទជូនរៃប្រជាជនកម្ពុជាហ្នឹងវិលទៅមាតុភូមិស្រុកកម្ដៅរបស់ខ្លួនជប់ជុំគ្រួសារ600គ្រឿងមិនតិចទេណាហ្វ្រីចូលសកម្មភាពនេះដែលយើងឃើញអ្វីដែលកើតឡើងការពិតចំពោះការអភិវឌ្ឍរបស់ប្រទេសកម្ពុជាគឺខ្ញុំមានប្របីរីឯអញ្ចឹងមនុស្សដែលយកតែភាពអវិជ្ជមានដូចអាឌីស្រីយ៉ាត់យកតែប្រជុំតូចនៅអរៃខាងភូមិពេលយកជាប់ព្រំដែនថៃអញ្ចឹងអាទំនៀមទម្លាប់នោះយកមកគេហៅថាមកយកបង្ហាញពីពលរដ្ឋថារកខ្មែរនេះអត់មានប្របីនេះទេគេតែបាញ់ទឹកពុឆៃប្រជុំតូចអញ្ចឹងប្រទេសកម្ពុជាទូទាំងប្រទេសមិនក៏មិនយល់ទៅផងបើថាអង្គបាយអានឹងពួកគេគេទីបែកខែរមហាអំណាចអញ្ចឹងប្រទេសយើងយើងអត់ខ្វល់ពីពួកឯងនឹងការពិតមិនអញ្ចឹងលោកវត្តរៈបាទសូមអរគុណបងបាទតែដូចគេតែពីថ្ងៃនេះឃើញប្របីនេះខ្មែរណាចាប់កូនខ្លែងបលែងកូនមួនណាណាបាទបងណាចាប់ចាប់អីស្អីតាំប្របីនេះខ្មែរចោលឈូកអីចឹងទេមិនយកមកប្រចាំទេបាទទៅយកអានេះមកជុំទូចនៅអានេះគេអានេះទៅខាងពុំពីប្រំដែនថៃអាគេបាញ់ទឹកលៀបសាយមកចុះអាគេធ្វើនេះមិនយកទៅផងចឹងបានថាយកតែអតខ្លួនឯងអាគេខំដល់គេបញ្ជូនឡានទៅ5 600គ្រឿងជួយប្រជាជនហ្នឹងនឹងជាសកម្មភាពរបស់រដ្ឋាភិបាលនៃអាណាស្អីមហាទេពតីហ៊ុនម៉ាណែតមិនចឹងលោកបាទសូមជួយបាទចឹងនៅស្ទួរបងតិចទៀតនៅអូស្ត្រាលីបងប្អូនខ្មែរយើងនៅអូស្ត្រាលីតើគាត់សប្បាយរីករាយទេចូលឆ្នាំខ្មែរនេះគាត់មានធ្វើបន់ធ្វើទៀនទៅវត្តទៅវាអីយ៉ាងម៉េចដែរបងហើយលេងល្បែងប្រជាប្រិយយ៉ាងម៉េចដែរសូមជួយបងបាទវាជារឿងធម្មតាទេព្រោះប្រទេសដែរតែប្រទេសដែរនៅក្នុងប្រទេសដែលយើងស្នាក់នៅក្នុងអរិញគេថាបាទវារឿងចេះវាមិនអាចទៅដូចយើងនៅប្រទេសកម្ពុជាអរិញគេហៅថាមិត្តភូមិរបស់យើងទេធម្មតាសូម្បីតែរៀបអភិភិយាក៏ដោយគេយកតែថ្ងៃសុខសៅរ៍អាទិត្យអញ្ចឹងសៅរ៍អាទិត្យដូច្នេះហើយអញ្ចឹងបានជាប្របីនេះនឹងវាមានការខុសគ្នាជួនកាលត្រូវគ្នាជួនកាលខុសគ្នាពេលគេយកតែថ្ងៃសុខថ្ងៃសៅរ៍ថ្ងៃអាទិត្យតែមកជួបជុំពីព្រោះយើងធ្វើការអញ្ចឹងអញ្ចឹងបានថាប៉ុន្តែគាត់ថាវាអត់ចោលគេហៅអត់ចោលគេហៅវាយើងមិនអាចចោលគេហៅថាប្របីនេះយើងបានទេអូខេអញ្ចឹងគាត់ថាខុសថ្ងៃខុសខែខុសថ្ងៃខុសថ្ងៃតែប៉ុណ្្នឹងឯងវាមិនចំអានេះគេហៅថាតាមប្របីនេះជាតិរបស់យើងនៅក្នុងកម្ពុជាណាហ្នឹងហើយបើតើការគោរពនេះគឺធម្មតាមានបាំងស្ទូលមានអីពូនក្នុងសាច់អីដូចគ្នាប៉ុន្តែកន្លែងខ្លះទៀតគេលេងល្បែងប្រជាប្រិយទៅកន្លែងនៅនេះចឹងណាប៉ុន្តែកម្ពុជាចោលឈូងបង្គុញណាលក្ខសែងណាចឹងទៅទាញព្រាត់ឯងទៅណាប្រតែជំនាន់បកោណាជំនាន់ទី1នោះអឺខុសគ្នាទៅទីបាទត្រង់ថាខ្ញុំរំភើប
រំភើបស្រងថារីរដ្ឋាភិបាលបានបញ្ជូនបញ្ជូនគឺថាស្អីរត់ក្រុងយុទ្ធរត់ជនក្រុង6គ្រឿង600គ្រឿងដឹកប្រជាជនកម្ពុជាហ្វ្រីទៅជួបជុំគ្រួសារសប្បាយរីករាយក្នុងរដូវចូលឆ្នាំនេះជាគេហៅថាជាការពិតដែលកើតឡើងក្នុងកម្ពុជាមិនទៅយកស្អីគេឬមកកប៉ិចបោចមួយគាត់រឿងបាញ់ទឹកវាបសាយទៅមកជាតិយើងមកធ្វើអញ្ចឹងយកតែទេអានេះរឿងពួកគេតែរឿងពួកគេណាគេខ្វល់បាទបាទបាទអរគុណបងអរគុណដែលបានជម្រាបជូនពីទឹកទៀតរួមនៅអូស្ត្រាលីបងប្អូនកម្ពុជាយើងបងប្អូនខ្មែរយើងដែលរស់នៅអូស្ត្រាលីបាទហើយបងមើលមកក្នុងស្រុកវិញក៏បងវាតម្លៃតាមបណ្ដាញសង្គមតាមទូរទស្សន៍តាមអីបងឃើញពីព្រឹត្តិការណ៍ដែលគួរឲ្យរំភើបនោះខ្ញុំក៏នៅក្នុងស្រុកដែលបានជម្រាបជូនបងប្អូនជនរួមជាតិនិងប្រិយមិត្តបាទដឹងផងដែរថាបើសិនជាគ្មានសុខសន្តិភាពគ្មានការអភិវឌ្ឍគ្មានស្ថិរភាពនយោបាយនោះទេបងប្អូនប្រជាពលរដ្ឋយើងមិនអាចប្រឈមធ្វើនៅប្រពៃណីជាតិបានតិចនេះទេដូច្នេះមកដល់ថ្ងៃនេះថ្ងៃ17មេសាដែលជាថ្ងៃផុតបុណ្យចូលឆ្នាំថ្មីហើយនេះបងប្អូនយើងក៏នៅតែដែលមិនចប់បំពេញភារកិច្ចនៅតែដើរលេងនៅតែសប្បាយនៅតែរាំច្រៀងមកយើងនឹកឃើញថ្ងៃនេះជាថ្ងៃ17មេសាយើងកំពុងតែសប្បាយនេះធ្វើឲ្យខ្ញុំនឹកឃើញទៅរៀបបានសម័យរំភើបឧត្តមកកាលពី49ឆ្នាំមុននេះនៅថ្ងៃនេះយើងគ្មានឱកាសសប្បាយដោយបងប្អូនប្រជាពលរដ្ឋកូនចៅយើងញាតិមិត្តយើងក្រុមគ្រួសារយើងនៅថ្ងៃនេះទេដូច្នេះខ្ញុំចង់ជម្រាបសួរបងសេរីក្នុងនាមបងជាមនុស្សចិត្តបាទបងបានបងនៅចងចាំទេបងបានដឹងទេព្រឹត្តិការណ៍ទូរួមនៅក្នុងក្របខណ្ឌទូទាំងប្រទេសដែលបងបានដឹងនឹងព្រឹត្តិការណ៍ផ្ទាល់ខ្លួនដែលបងបានជួបថ្ងៃនេះខែនេះកាលពី49ឆ្នាំមុនតើបងបានដឹងរឿងអីខ្លះបងបានជួបព្រឹត្តិការណ៍អីខ្លះសូមអញ្ជើញបងបាទអរគុណអរគុណណាស់ដែលខ្ញុំជួយសួរលោកជនរ៉ាមឿនហើយនឹងលោកសម្រាប់សរុបក្នុងកិច្ចការអតិកយុទ្ធជនយើងសប្តាហ៍នេះគឺមានសុខសន្តិភាពក្រុមឆាត់តែមួយនៃកងយុទ្ធពលខេមរៈភូមិន្ទជាលើកទី2យើងរំលឹកដែលខ្ញុំបានឆ្លងកាត់ក្នុងរបបគេហៅថា3ឆ្នាំ8ខែ20ថ្ងៃនេះជាកន្លែងរូបថតដែលខ្ញុំបានឆ្លងកាត់នៅក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃពេលដែលមានសុខសន្តិភាពខ្ញុំបានទៅថតនៅកន្លែងខ្ញុំដែលឆ្លងកាត់ខ្ញុំនៅក្នុងកម្ពុជាថ្ងៃ17មេសាគឺជាគេហៅថាស្រមោចអតីតកាលមួយដ៏ជូរចត់ដែលខ្ញុំបានជួបកាត់សម្លាប់មិនថាទាហានរបស់រដ្ឋការលន់នល់នេះនេះដែលគ្រប់គ្រងដោយអាមេរិកពេលដែលខ្មែរក្រហមឡើងកាន់កាប់ពិភពប្រទេសកម្ពុជាទាំងអស់ត្រូវបានខ្មែរក្រហមជំនឿទៅជួយតបនេះខ្ញុំបានឃើញខ្ញុំលុយម៉ាការ៉ុងដែលខ្ញុំធ្វើខ្ចោះដប់ស្ពីមកពីប៉ៃលិនម្ដងបានត្រឹមតែខ្នោម្ដុំហើយនឹងស្រងមួយទៅជួយមេដារបស់ខ្ញុំតែមិនទាន់បែកគ្នាខ្ញុំឲ្យមេដារបស់ខ្ញុំសូមឲ្យម៉ាមីទៅរកបងប្អូនចុះចាពេលឃើញហើយនាំបងប្អូនទាំងអស់ចេញពីកម្ពុជាឲ្យអស់កុំនៅតរទៀតចាមកខ្ញុំស្លាប់ស្លាប់តែខ្ញុំចុះចាខ្ញុំនិយាយចឹងចង់ឧរាកោបាទដូច្នេះការកាប់សម្លាប់របស់ពួកជ្រុលនិយមនៃពួកគេហៅថាវាពិឃាត
របស់ពួកខ្មែរក្រហមពលពតនួនឈៀខេសុផនឡាក់បងប្អូនរបស់ខ្ញុំត្រូវបានបងប្អូនឯងដែលចូលទៅក្នុងគេហៅថាពួកខ្មែរក្រហមត្រូវបានវាយមកដណ្ដើម21នេះឃើញ21នេះមកដណ្ដើមបោករួមកប៉ិចកប៉ុកនេះអាចតទៀតទៅបោករួមអស់49នេះខ្ញុំវិញនឹងពីទាំងទៅដែរហើយថាព្រោះតែសម្រាប់ចិត្តចាក់ចេញខ្ញុំត្រូវវេទនាមកផ្ទះ4កប៉ុកលោករដ្ឋនាលោករដ្ឋនាមកផ្ទះ4កប៉ុកថាលោកមឺលោកជូដាមកផ្ទះ4កប៉ុកមកផ្ទះ4កប៉ុកញ៉ាំគ្នាហូបគ្នា3ប្រភេទវេទនាណាយកអាស្លឹកនេះលាយជាមួយនឹងអាទឹកបបោពួកមកផ្ទះ4កប៉ុកនោះហើយបានកើតនោះប្រហែល3 4 7ចឹងយកអាផ្ទីហ្នឹងយកមកលាយជាមួយហ្នឹងអីនៅក្នុងទឹកបបោហ្នឹងញ៉ាំទៅទេដូច្នេះហើយគេឲ្យធ្វើការជាទម្ងន់កាប់ដីដបោកាប់សឹកមានខែនឹងយកលិមួកចល័តទាំងចល័តយុវជនទាំងចល័តយុវនារីក្នុងមួយថ្ងៃហ្នឹងបើយើងគិតទៅណាវាមួយតោន200គីឡូពួកបាធំវា6គីឡូអាបាធំហ្នឹងវា50គីឡូអញ្ចឹងក្នុងមកវាគាត់ទៅវា1200ពីរគីឡូអត់ខ្វះជារៀងរាល់ថ្ងៃជីកដីនោះជម្រៅ5តឹកបដោយប្រហែលជា10ម៉ែត្រទៅទឹងប្រហែល5ម៉ែត្រឃើញទេយកអាលីមួកមនុស្សច្រើនទេយកបើចាក់ចាក់ឲ្យកាត់ដបូកកាត់ទៅដីដបូកណាចូលប៉ះចំចំពោះសពរបស់ប្រជាជនតែអត់បានយកមកសាប់ជាជាងដបូកយើងលុបទៅវិញទៅយកអាដីដបូកនេះមកចាក់នៅលើអាលីមួកនឹងហើយយកទីខែហើយយើងយកអាដីទាំងអស់ហ្នឹងហាទៅបានជាជីគេឲ្យយើងធ្វើជាការជាទម្ងន់ប៉ុណ្្នឹងហើយណាយកអាជីលីមួកទីខែហើយនឹងដីដបូកនេះរែកបើគិតទៅ50គីឡូមកខាង25គីឡូយកពីកន្លែងដែលយើងធ្វើជីដើរចម្ងាយ5គីឡូទៅបែកស្រែ5ឃើញក្នុងមួយថ្ងៃបានតែបបោមកផ្ទះ4កំប៉ុងគ្នា30នាក់តើជីវិតតែខ្ញុំបានឆ្លងកាត់រួចដល់ពេលនេះក្រោយមកណាគេតាមសម្រាប់ខ្ញុំគេតាមរោគរឿងយើងពីយើងសម្បល់យើងវាសម្បល់បាញ់ឆៅគេថាសម្បល់បាញ់ឆៅហ្នឹងបានថាសសដូចតែយួនហ្នឹងគេថាយើងយួនគេសម្លាប់ចោលហើយគេថាយើងយួនគេសម្លាប់ចោលហើយពួកអបោណាដូច្នេះហើយខ្ញុំបានសម្រេចចិត្តតែខ្ញុំត្រូវចាក់ចេញពីកម្មជីវរបស់ខ្ញុំនេះគឺខ្ញុំស្លាប់ហើយគឺខ្ញុំសម្រេចចិត្តចាក់ចេញពីកន្លែងដែលខ្ញុំបានរត់កាត់ពេលដែលសុខសន្តិភាពខ្ញុំទៅមើលមុខខ្ញុំខ្ញុំស្រឡាញ់នៅជីវិតរបស់ខ្ញុំដែលឆ្លងកាត់មីនចម្រងមីនឆ្លងទៅដល់ស្រុកកាប់ចាក់តំបន់បទី7ជាកន្លែងខ្មែរសេរីគេហៅថាចៅព្រៃជំរំនៅក្នុងប្រទេសកម្ពុជាតាមព្រំដែនខ្មែរថៃមិនមែនជំរំនឹងគឺកើតមកកៅឆ្នាំ79ទេតែបែបចឹងនេះជារឿងពិតអញ្ចឹងយើងត្រូវទទួលយកការពិតចំពោះភាពសប្បាយជាជនកម្ពុជានៅក្រោមវាពិឃាតបងអត់បាយជាទម្ងន់តែប្រមាញ់ឆាលេងដើមជើងមនុស្សអាចជ្រុកឃើញទេលោកលោកបាត់ថានេះយើងចាំជឹកណាហើយការកាប់សម្លាប់មិនមែនបងប្អូនទាំងអស់គ្នាទេបងប្អូនខ្លួនឯងក៏សម្លាប់ដែរហើយអ្នកណាសម្លាប់ទៀតបងប្អូនបងឯងទៀតឪពុកមាសខ្ញុំនៅលោកកំពុងជាណាសពុស៊ីចូលទៅជាមួយនឹងតស៊ូដល់ពួកគាត់ឈ្នះមកបងប្អូនឯងទៅដល់បៃចោលទាំងអស់
នេះសុំសុំនេះបាទវាជាសុំកាត់បងតិចនឹកដល់ចំណុចនេះបងចង់មានសំណួរមួយទៅកាន់បងដែលបងសុំកាត់ក្នុងរបបនោះទៅពេញលេងបងថាបងប្អូនឯងមនុស្សម្នាក់មិនទុកចិត្តមនុស្សម្នាក់ត្រូវទៅសម្លាប់មនុស្សម្នាក់ទៀតកងឆ្លោកត្រូវទៅសម្លាប់ម៉ែឪឯងបងសម្លាប់ប្អូនប្អូនសម្លាប់ចិត្តបងចឹងបន្តបន្តគ្នាចឹងប៉ុន្តែមានការលើកឡើងរបស់ពួកប្រឆាំងដែលនៅតែមានអារម្មណ៍មួយគេថាគេចោទប្រកាន់ថាការស្លាប់របស់មនុស្សអស់ជាង3លានអ្នកក្នុងរបបប៉ុលពត3ឆ្នាំ8ខែ20ថ្ងៃហ្នឹងគឺយួនជាអ្នកសម្លាប់តើបងរស់នៅក្នុងរបបនោះតើអ្នកណាជាអ្នកសម្លាប់ខ្មែរពិតប្រាកដបងអាចរំលឹកការឈឺចាប់នេះបានទេខ្ញុំនិយាយឲ្យខ្លីចាស់លោកវណ្ណៈសូមអរគុណនៅសំណួររបស់លោកវណ្ណៈឆ្លើយខ្ញុំនិយាយបានយ៉ាងខ្លីចាស់ខ្ញុំមិនបាច់យកច្រើនទេចុះបើមិនអរិញណាយួនសម្លាប់ខ្មែរចុះហេតុអីបានយកឯកសារទាំងអស់របស់លោកឆាងយុបូនឆាងសុងនេះមានឯកសារទាំងអស់ដាក់បន្ទុកលឿនួនជាទៅជានួនជាសម្រាប់យួនទៅវិញយើងមើលឃើញទេគឺឯកសារសម្រាប់តុលាការខ្មែរក្រហមណាការចោទប្រកាន់គឺជាគឺការចោទប្រកាន់ដោយអត់ទទួលយកការពិតបើគ្មានថ្ងៃ7មករាឆ្នាំ1979ទេសម្រាប់លោកសម្រាប់ខ្ញុំគ្មានថ្ងៃនេះទេខ្ញុំគឺថាស្ម័គ្រចិត្តគឺថាកាត់ចិត្តបើខ្ញុំទៅណាខ្ញុំអាចមានរស់អាចមានស្លាប់តែបើខ្ញុំនៅក្នុងពលពលគឺខ្ញុំស្លាប់ 100% ពីព្រោះគេតាមបានពីព្រោះលោកមើលមុខខ្ញុំហ្នឹងហេតុអីបើខ្ញុំចេះបងសំណាញ់ហេតុអីបើខ្ញុំចេះឈួរហេតុអីបើខ្ញុំចេះដកហេតុអីបើខ្ញុំចេះស្ទូងហេតុអីបើខ្ញុំចេះឡើងថ្នោតពីព្រោះខ្ញុំទៅតែរៀននៅគេហៅថារបបវិវិឃាតដែលសម្លាប់វណ្ណៈសក្តិភូមិនាយទុនរដ្ឋការលន់នល់ហើយនឹងនិស្សិតបញ្ញវន្តសម្រាប់ទាំងអស់ទុកតែវណ្ណៈពីរទេគឺវណ្ណៈកម្មករនិងកសិករអញ្ចឹងយើងត្រូវរៀនសូត្រការភ្ជួររាស់ខ្ញុំភ្ជួរទាំងគោខ្ញុំភ្ជួរទាំងប្រាក់តើខ្ញុំប្រាប់លោកបងឯងណាដល់ពេលភ្ជួរទៅយើងមិនជួផាលជួផាលគេថាយើងនឹងវាខ្មាំងអើយលោកបតនាអើយខ្ញុំរៀបផាលរត់ផាលឃើញដល់ពេលរបស់ផាលទៅមិនល្វែងគោមិនល្វែងដល់ល្វែងទៅរៀវគូខ្លាចបាត់ខាយគេថាយើងខ្មាំងបានឃើញមកដាក់មកវិញមកជួគោខ្ញុំជួគោខ្ញុំជួត្រាក់ទ័រខ្ញុំរត់ជួអត់តែមួយទេគឺសំណាក់ខ្ញុំអត់ចេះធ្វើស្លាប់សំណាក់ទេបើថាមកដកសំណាក់រែកទៅស្ទុំគឺតែបាទខ្ញុំជំរាបលោកប្រមាណនេះជាជីវិតដែលខ្ញុំឆ្លងកាត់ទៅបាននេះនេះសូមជំរាបលោកច្បាស់បើខ្ញុំអត់ចេះប៉ុណ្ណឹងទេគេបន្តថាខ្ញុំនឹងជាកូនកសិករកម្មករគេថាខ្ញុំនឹងកូនគេថានាយទុនបញ្ញវន្តខ្ញុំគេតាមសម្រាប់ខ្ញុំយូរហើយតែសម្រាប់មិនស្លាប់នេះសម័យពលពតសម័យអីតែអាយ៉ាប់អេវិថាអំពលពតអត់មិនដឹងហៅអាពតទេហៅតែអំពលពតសុំញ៉ាយអីរាល់អីទីប្រឹក្សារបស់ចក្រពុទ្ធសុំជំរាបនេះជារឿងមួយបាទសូមអរគុណបាទសូមអរគុណណាស់បងស្ដាប់ទៅហាក់ដូចជាជក់ចិត្តហើយដូចជាកំពុតក្តុកក្តួលពីការលំបាកនៃរៀមច្បងដែលបានឆ្លងកាត់នៅដំណាក់កាលនោះប៉ុន្តែនៅតែមិនតត់អស់ចិត្តសូមអភិស្រ័យនៅពេកទៅដល់ដំស្នៃយ៉ាមឿនផងដែរចង់សួរទៅបងសារ៉េតដោយសារគាត់ចូលកម្មវិធីយើងដំបូងខ្ញុំសូមអនុញ្ញាតពីបងយ៉ាមឿនចង់បន្ថែមសំណួរបន្តិចយើងដឹងហើយថារបបប៉ុលពតដើមចោមវាដោយសារព្រឹត្តិការណ៍17មេសា1975បើគ្មានព្រឹត្តិការណ៍ថ្ងៃ17មេសា1975ទេ
គ្មានរបបប៉ុលពតទេតែព្រឹត្តិការណ៍17មេសា1975កើតមកពីណាកើតចេញអំពីជ័យជំនះរបស់កម្ពុជាប្រជាធិបតេយ្យឈ្នះលើរបបសាធារណរដ្ឋលុតដឹកនាំដោយដំសណៃលន់ណល់ដោយពេលនោះបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបានជឿទុកចិត្តនិងមានជំនឿទុកចិត្តយ៉ាងមុតមាំថាការតស៊ូផ្ដួលរំលំរបបសាធារណរដ្ឋលន់ណល់គឺដើម្បីនាំយកសម្ដេចព្រះនរោត្តមសីហនុវិលត្រឡប់មកកាន់អំណាចសារជាថ្មីម្ដងទៀតដោយសារលន់ណល់បានធ្វើរដ្ឋប្រហារនៅថ្ងៃទី18មីនា1970នេះគឺជាការចង់បានរបស់ប្រជាពលរដ្ឋចង់បានរបស់អ្នកតស៊ូតែផ្ទុយទៅវិញពេលដែលប៉ុលពតទូអើខ្វៅបានកាន់អំណាចនៅថ្ងៃ17មេសា1975បែរទៅជាព្រឹត្តិការណ៍បានធ្លាក់ទៅក្នុងគ្រោះមហន្តរាយយ៉ាងសោកសៅដោយអ្វីដែលបងសេរីបានរៀបរាប់អំឡងនេះក៏ប៉ុន្តែមានសំណួរមួយលើកឡើងថាចលនាតស៊ូនៅតាមព្រំដែនគឺកើតឡើងជាចលនាស្នេហាជាតិមិនមែនជាចលនាមួយដែលកើតឡើងក្រោយឆ្នាំ79ដែលអ្នកតស៊ូទាំងអស់នោះបានរស់ដោយសារថ្ងៃ7មករា1979ទេតើបងអាចបកស្រាយលើចំណុចនេះបានទេបាទសូមជួយបងហ្វ្រេតបាទបាទខ្ញុំសូមជម្រាបមួយម៉ាត់ដែលគេចោទថាគណៈបព្វជិជនជាអាយ៉ងយួនសម្រាប់នេះគេពងចោទទាំងអត់ដឹងការពិតចំពោះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រកាសណាលោកដំសៀននោះដែលជាប្រធាននៃរណសិទ្ធិនៃពួកខាងគណៈបព្វហ្វានបិចខ្ញុំនៅមួយសនសានេះខ្ញុំជម្រាបឲ្យច្បាស់សន្តិភាពកើតឡើងដោយការចោទចាររវាងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយប្រកាសណាលោកដំសៀននោះស្មារតីបង្រួបបង្រួមជាតិដែលកើតឡើងគឺធ្វើឡើងគឺរូបបង្រួបបង្រួមជាតិមិនមែនធ្វើឡើងដើម្បីចងអាឃាតហើយនឹងសងសឹកដោយអស់លោកមួយចំនួនកំពុងតែអនុវត្តកាយប្រទេសសពថ្ងៃនេះខ្ញុំសូមជម្រាបច្បាស់យើងត្រូវយកការពិតលោកវឌ្ឍនៈលោកជឿនដាមឿនខ្ញុំអតីតយើងនៅក្រោមឆ័ត្រតែមួយទាំងពួកកម្ពុជាប្រជាធិបតេយ្យទាំងពួករដ្ឋកម្ពុជាទាំងសាធារណរដ្ឋហើយទាំងសន្តិសុខសិទ្ធិកម្លាំងតើយើងចង់បានអ្វីទៀតចង់បានសង្គ្រាមមកទេអញ្ចឹងសុខសន្តិភាពនិងការអភិវឌ្ឍមិនមែនធ្វើគណបកក្នុងចលនានេះមួយមួយដែលកើតជាគណបកចលនាសន្តិភាពមកខ្លាយជាគណបកសន្តិភាពសុំកាត់បងបន្តិចតាមមកទេសុំបញ្ជាក់ថាបើសិនជាគ្មានថ្ងៃ7មករា1979មានចលនាហ្វុនស៊ីប៉ិចមានចលនាដាក់សេរីរំដោះប្រជាពលរដ្ឋខ្មែរនឹងមានចលនាខ្មែរតស៊ូដទៃទៀតនៅតាមព្រំដែនកម្ពុជាថៃទេបងចំពោះជំរំតែមានគេហៅថាជំរំគេហៅថាកុលសម្ព័ន្ធស្មារតីចៅព្រៃយល់ច្បាស់គឺជាកុលសម្ព័ន្ធក្រោយថ្ងៃ7មករា79កងទ័ពវៀតណាមស្ម័គ្រចិត្តដែលបានវាយពួកប៉ុលពតទើបមានជំរំនឹងកើតឡើងពីមុនមកគឺជាគេហៅថាកោសម្ព័ន្ធគេហៅថាចៅព្រៃស្ដាប់បានទេលោកលោកអត់ជាចៅព្រៃនេះខ្ញុំសូមជម្រាបឲ្យច្បាស់បាទណាមេចៅជាដៃណាគេដល់ខ្ញុំជម្រាបលោកហើយខ្ញុំមិនបាច់និយាយឈ្មោះទេយើងបាននិយាយគ្នាមុនចូលកម្មវិធីយើងមិនបាច់និយាយឈ្មោះទេណា
ទុកឲ្យគេធ្វើតបទៀតចុះអ្វីដែលការពិតម្នាក់នឹងចូលជាមួយនឹងគេហៅថាដល់ពេល79ចូលជាមួយពួកម៉ាក់ខ្ញុំនៅអាដឿមនៅវិរៈ209ចូលបានតែ6ថ្ងៃក៏គេធ្វើចោលព្រៃរឿងនឹងមិនចេះយើងមិនយេមកគេខ្ញុំមិនយេពីពួកក្រោយមកនឹងខ្ញុំថាបើឯងចង់មកប្តឹងអញនៅស៊ីដនីប្រដូរឈ្មោះចេញទៅយក official មែនបាទមកបើដូចហើយវាជាចោលព្រៃលោកអត់មានរឿងគេគេហៅថាកុលសម្ព័ន្ធយើងក៏ថាចោលព្រៃវាអក្រក់ជាកុលសម្ព័ន្ធតូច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 ណាដល់79 7មករាហើយបានជាកាច់រុំហើយបានខ្លាយមកជាស៊ីនេះជាស្មាតអីបង្រួមមកជាតិរវាងណាស់សេសាមគីគ្រូជាតិចន់ណាហ្វានីបៃចន់ណាទើតាមកជាគណៈបកខ្លាយជាគណៈបកដើម្បីបង្រួមមកជាតិមិនបង្កើតគណៈបកចងអាឃាតនឹងសងសឹកហើយគួរខ្មែរដែលគ្មានការពិតនៅអ្វីដែលកំពុងតែអភិវឌ្ឍនៅក្នុងកម្ពុជាតើរដ្ឋាភិបាលបញ្ជូនរថយន្តក្រុង600គ្រឿងតើនឹងវាជាស្អីមិនឲ្យជារហោផងអ្នកឯងយកតរខ្លួនឯងតែគ្មានការពិតហើយគិតតែអង្គុយនិយាយតាមមុខទូទស្សន៍តាមមុខបណ្ដាញអនឡាញថាខ្លួនឯងស្នេហាជាតិចុះគេកំធ្វើអសង្ហៃមើលឃើញទេភាពវិជ្ជមានរបស់រដ្ឋាភិបាលថ្មីក្នុងរយៈពេល6ខែនេះរបស់នាយករដ្ឋមន្ត្រីថ្មីមហាទេពទេពមិនដែរទេនិយាយការពិតណាលោកការពិតបាទសូមបាទអរគុណបាទបាទសូមអរគុណបងដែលបានបកស្រាយនិងរំលឹករឿងអតីតកាលពីប្រវត្តិខ្លះខ្លះដែលកើតមានដែលបងបានជួបប្រទេសអត់តែយ៉ាងនឹងតិចណាលោកតិចបំផុតហើយនៅគេប្រើខ្ញុំគេមុននឹងខ្ញុំគេប្រើខ្ញុំថៃប្រើខ្ញុំមុននឹងខ្ញុំចូលទៅថតរូបផ្នែកហោមបៃចោលគេប្រើខ្ញុំទៅបៃថៃហោមគេឲ្យអាម៉ង់ប្លេមានតាំងពី M នេះស្វីតមានតាំងពី M 3មានតាំងពីក្លេមងមានតែមកជាស្វាសងទៅបៃថៃហោមមុននឹងចង់បោះថតរូបក្បែរក្រុមបៃចោលយកទៅឲ្យចន់ណាក្បែរសេរីសិនសានទេសួរតែគេមិនជួយទេបើគ្មានវៀតណាមស្ម័គ្រចិត្តបងវាយទេខ្ញុំមិនទេជួយគេអត់ជួយខ្ញុំផងហ្នឹងគេប្រាប់ខ្ញុំហ្នឹងនេះវាជារឿងការពិតដែលកើតឡើងចំពោះជីវិតរបស់ខ្ញុំសូមទេបាទអរគុណសូមអរគុណណាបងសុកអានបងប្អូនយើងក៏ចូលមកខមមិនបន្តិចបងលឹមសុវណ្ណកាត់បានសរសេរថាសុស្ដីខ្ញុំជាយុវជនម្នាក់ដែលរស់នៅក្នុងរបប3ឆ្នាំ8ខែក្នុងស្រុកក្រូចឆ្មាភូមិរកាខ្នល់ខ្ញុំបានរត់ចូលព្រៃឆ្នាំ78ក្នុងព្រៃងងុយនៅពេលដែលកងទ័ពអាវខ្មៅចូលសម្រាប់ប្រជាជនភូមិភាគបូព៌ាពេលនោះហើយដែលខ្ញុំរត់ចូលព្រៃតស៊ូអរគុណ7មករាអរគុណសន្តិភាពបាទគាត់បានបងលឹមសវណ្ណគាត់ចង់បញ្ជាក់អំពីអតីតកាលដែលគាត់បានលះបង់ជីវិតបូជាជីវិតដើម្បីចូលចងណាតស៊ូឆ្នាំ78ដើម្បីរំដោះជាតិបាទសូមអានខមមិនតទៀតសំតិចបងសំតិចបាទបងសុកយូនសួស្ដីវាគ្មិនទៅបីបាទសូមអរគុណបងបងសុកយុនដដែលគាត់សរសេរថាថ្ងៃទី17មេសា1975ជាថ្ងៃដែលខ្មែរក្រហមយកកំភ្លើងអាការខ្ញុំទ្រង់ខ្ញុំឲ្យចេញពីទីរួមខេត្តព្រៃវែងដូច្នេះយើងឃើញថាព្រឹត្តិការណ៍ទាំងអស់នេះសុទ្ធតែជាព្រឹត្តិការណ៍សោកសៅជាព្រឹត្តិការណ៍ដ៏ព្រៃផ្សៃដែលយើងបានជួបប្រទះដែលយើងទាំងអស់គ្នារំពឹងគិតថាជាជំនះថ្ងៃ17មេសា1975របស់កម្ពុជាប្រជាធិបតេយ្យគឺជាការនាំមកវិញនៃសម្ដេចអូវជាអង្គចាស់អតីត
ព្រះមហាក្សត្រព្រះបរមរតនកោដ្ឋសម្ដេចព្រះនរោត្តមសីហនុរបស់យើងតែផ្ទុយទៅវិញកម្ពុជាបានធ្លាក់ចូលទៅក្នុងរបបវាលពិឃាតដូច្នេះតែកតែនឹងរឿងនេះបងចង់មានអីបញ្ជាក់ថែមបាទសូមអញ្ជើញបងសូមអញ្ជើញបន្តិចទេមួយនាទីនេះនេះនៅសល់អាប្អូនមួយអាណយម្នាក់សួរវាវានៅក្នុងទឹកបឹងតាពាំងចន្ទសាមួយពេលពីព្រលឹមតប្រលប់នៅក្នុងទឹកហ្នឹងណយម្នាក់នេះនេះជាសាច់ឈាមបងប្អូនណយម្នាក់នេះមែនអត់ក្រៅវានៅក្នុងបឹងចន្ទសាណាមកយប់មួយថ្ងៃពេលថ្ងៃព្រះឡើងវាទៅនៅក្នុងតាពាំងនៅក្នុងតាពាំងចន្ទសាបឹងអ្វិនចន្ទសានៅខាងនេះបឹងក្រោតបឹងចន្ទសានៅស្វាយលុំថ្ងៃនឹងតួកសាំងគេតួកសាំងបឹងចន្ទសាបឹងក្រោតនោះនៅក្នុងឯងថាបងអើយខ្ញុំនៅក្នុងតាពាំងតាំងពីអត់តថ្ងៃនេះឡើយខ្ញុំចូលក្នុងតាពាំងយប់ឡើងបានអណុយបណ្ឌិតនឹងដើរបរិសុំបាយគេយកបាយនេះគឺវេទនីណាជាងហើយបានជាជីវិតទី2របស់ណុយបណ្ឌិតគឺជាជីវិតទី2របស់ណុយបណ្ឌិតដែលកំពុងជ្រៀងសត្វថ្ងៃនេះសូមជម្រាបសូមអរគុណបាទសូមអរគុណបងបងយ៉មមឿនបងអាចបើកមីក្រូតិចបងបងអាចបើកម៉ៅបានទេបាទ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 សូមជ័យអឺបងយ៉មមឿនបងក៏ចូលនិវត្តហើយបានកម្មកំភ្លើងតាំងពីឆ្នាំ1979មកហើយបងក៏ធ្លាប់ស្គាល់ព្រឹត្តិការនេះ3ឆ្នាំ8ខែ20ថ្ងៃបងអាចរៀបរាប់អំពីជីវិតពិតរបស់បងបងបានឆ្លងកាត់ព្រឹត្តិការបងមើលឃើញព្រឹត្តិការអីខ្លះនៅក្នុងសម័យនោះបងអាចបានបញ្ជាក់ខ្លះៗបានសូមអញ្ជើញបងអរគុណបាទអរគុណបងបងសេរីនៅអូស្ត្រាលីអរគុណបងបាទរូប៊ីនបើយើងនិយាយអំពីការឆ្លងកាត់នៃទុក្ខលំបាកហើយឆ្លងកាត់នៃសង្គ្រាមដោយបងសេរីបានលើកឡើងថាវានិយាយពេលណាក៏មិនចប់រឿងលំបាកដែរឬលំបាកដែរតែក៏យើងត្រូវរំលឹកឲ្យឃើញថាការតស៊ូការលំបាកនេះហើយដែលនាំឲ្យយើងទាំងអស់គ្នាយើងទាំងអស់គ្នាដែលស្មេចំនួនក្រោយឲ្យដឹងអំពីគុណគុណមិនគុណបំពេញមករាដូចបងបងត្រេកនៅអូស្ត្រាលីបានលើកឡើងកុំឲ្យមានបំពេញមករាគ្មាននេះទៅប្រឆាំងនៅអានេះអូស្ត្រាលីនៅអាមេរិកទេនៅកូរ៉េទេដោយសារគុណនឹងហើយអញ្ចឹងបានបងប្អូនអ្នកប្រឆាំងគេថាគិតដែរនិយាយគិតផងគិតអំពីគុណមកណាច់ផងសម្ដេចដេជោមានបេះដូងធំទូលាយណាយើងបេះដូងធំទូលាយណាអានេះខ្ញុំនិយាយចំណុចតែតិចតែខ្ញុំចាំលើកយកចំណុចដែលលំបាកសង្គ្រាម79 90 95នេះយើងនិយាយត្រឹម95ដែរខ្មែរនិងខ្មែរបង្ហូរឈាមកັບសម្រាប់ព្រះគ្មានគិតគ្មានស្រ័យទំនងខ្មែរខ្មែរនេះឯងបានជាចំណុចនេះបានយើងនិយាយអតីតយុទ្ធជនត្រូវតែរំលឹកឲ្យដឹងថាបើសិនយើងមិនបានគិតឲ្យដល់ទេមិនបានគិតឲ្យដល់ទេអំពីការលំបាកអំពីការជិះចាប់ខ្មែរនិងខ្មែរប្រយុទ្ធគ្នាទេយើងធ្លាក់ទៅប្រឡងនេះចឹងបានសម្ដេចបញ្ចូលមានគោលនយោបាយឈ្នះឈ្នះបងរੂបបងរੂជាតិខ្មែរណាក៏ឈ្នះដែរបាទឈ្នះទាំងអស់សូម្បីតែសង្គ្រាមបរទេសនៅប៉ារ៉ាខ្ញុំនៅរដ្ឋកម្ពុជានៅកម្ពុជាប្រជាធិបតេយ្យបើគ្មានគោលនយោបាយឈ្នះឈ្នះសូថាសង្គ្រាមមិនចប់បានទេតែឥឡូវយើង
យើងស៊ូទាំងអស់គ្នាអាយុ6ជាង60ឡើងទៅតើអ្នកដែលព្រមព្រមចាញ់ទេព្រមចាញ់ទេថាមិនព្រមដាច់ខាតតែតើអ្នកណានេះរួចខាតគឺខ្មែរអញ្ចឹងបានខ្ញុំពេលដែលខ្ញុំនិយាយខ្ញុំនឹកឃើញអំពីសម្ដេចដេជោគិតមានគោលនយោបាយគោលនយោបាយសង្គមរួមជាតិគោលនយោបាយសន្តិភាពគោលនយោបាយឈ្នះឈ្នះឲ្យខ្មែរគូចឹងប្រទេសចេះស្រឡាញ់គ្នាហើយយើងនិយាយឥឡូវយើងនិយាយបងសេនទៀតចុះពួកបងបងតែកន្លងមកអានេះយើងនិយាយមានបញ្ហាដូចថាខ្ញុំជាមួយចិត្តតែសម្ដេចជោគិនមានតែខ្ញុំនិយាយក្នុងសារដឹងទេថាអត់ប្រកាន់ពួកគិតអត់មានប្រកាន់ខ្មែរណាទេឲ្យតែខ្មែរនោះជួយជាតិជួយការពារជាតិជួយកសាងជាតិដើម្បីជាតិមានប្រភពគឺគិតស្រឡាញ់ទេគិតបែកបេះដូងទៅនេះអញ្ចឹងបានយើងវិរៈបរិសុទ្ធខ្មែរយើងខ្ញុំពេញចិត្តខ្ញុំពេញចិត្តចំណុចនេះឥឡូវបងសេរីគិតវាត្រឡប់គិតដឹងពួកគិតវាស្នេហាជាតិគិតមិនធ្វើតាមពួកខ្វាត់ផងនេះស៊ីបីចំណិនតតចំណិនទេគិតអត់ធ្វើអញ្ចឹងបងខ្ញុំថាខ្ញុំពេញចិត្តបងសេរីខ្ញុំនិយាយខ្ញុំនិយាយចំណុចចិត្តលោកអូតាលីខ្ញុំពេញចិត្តនឹងសម្ដេចតេជោដែលអនុគ្រោះទាំងអស់មិនមែនតែបងសេរីមួយទេនៅអាមេរិកនៅអូស្ត្រាលីនៅបារាំងឲ្យតែអ្នកនោះចូលមកបង្រួមបង្រួមជាតិសាសនាជាតិមិនចាត់ទុកផ្នែកជាសត្រូវសម្ដេចទទួលបានទាំងអស់និយាយមើលទទួលបានទាំងអស់ចាំបានខ្ញុំមូលហេតុជាមួយបងគណៈកន្លងហ្នឹងឥឡូវបានបងសេរីមកមួយទៀតហើយយើងនិយាយតែវិរិយសន្តិភាពសន្តិភាពសន្តិភាពនេះវាធំធេងសម្រាប់ខ្មែរម្នាក់ម្នាក់សន្តិភាពនេះហើយគឺដូចបងនិយាយថាសង្គ្រាមវាវាវេទនាណាស់ខ្ញុំវាឆ្លងកាត់ខ្លាំងណាស់បងខ្ញុំនៅតែសមរភូមិប្រយុទ្ធទេមិនដែលក្នុងវិញមួយឆ្នាំមួយឆ្នាំគឺនិយាយរួមខ្ញុំពេញនិយមមិននៅទេក្នុងប្រោខ្ញុំនៅតែឲ្យតែកន្លែងច្បាំងគឺខ្ញុំនៅនឹកចាក់នៅអីអាយសុខបវត្តខ្ញុំបានតែមូលហេតុអីបានខ្ញុំនៅនៅតែក្នុងពេលប្រជុំខ្ញុំមិននៅទេក្នុងក្រុមដោយសារមនសិការការពីជាតិមេតភូគឺតាំងចិត្តអញ្ចឹងហ្មងថាតាំងចិត្តព្រោះហើយខ្ញុំនិយាយទៅបងសង្កាបខ្ញុំនិយាយបងគេចុះជួយបងជួយណែចាមូលហេតុអីបានខ្ញុំតែឆ្នាំ95ពេលនោះហ៎បងខ្មែរនឹងឆ្នៃណានៅក្បោតកែនយើងនេះមកវេលខេត្តបាត់ដំបងនេះដែលឯងដំណាំទុំជាលេបាក់បាក់ខេត្តបងសមីជាអភិបាលខេត្តបាត់ដំបងមកសមីកងទ័ពដែលពេលគ្រោះថ្នាក់ប្រយុទ្ធគ្នាខ្លាំងមែនទែនបងដឹងយ៉ាងម៉េចទេវាគ្រោះថ្នាក់ក្នុងមួយថ្ងៃ10នាក់5ដល់10នាក់របួសសែងបន្តបន្ទាប់ដឹងថាម៉េចទេដឹងថាម៉េចដែរបងណត់បានទេអស់អស់ពេលហើយបងនៅបាននេះយើងត្រូវតែវិញវិញចេញទៅបាត់ដំបងចេញទៅក្នុងពេញបើដឹងទេពេលនោះយើងមិនអាចនិយាយជាមួយកងទ័ពយើងដែលនៅប្រយុទ្ធជាមួយគ្នាបានខ្លាំងទេនឹងនិយាយរបៀបស្របជាមួយខ្ញុំថាបើគិតទៅព្រោះខ្ញុំបងប្អូន5នាក់ធ្វើទាំងអស់បាត់ធ្វើទាំងអស់ធ្វើទាំងអស់បងបង្កើតប្អូនបង្កើតបងខ្លាញ់មីមិនធ្វើទាំងអស់
ធ្វើទាំងអស់ដឹងខ្ញុំថាម៉េចទេថាខ្ញុំមានកោពីរនេះម៉ូតូមួយគ្រឿងដាក់កោបាន5បាវក្នុងហ្នឹងម៉ាក់ម៉ាក់ទេខ្ញុំតែបងប្អូនទាំងអស់នេះទាំងអស់គ្នានេះដែលកំពុងតែជួយយើងប្រយុទ្ធនេះបងឲ្យរៀបបាន50កំប៉ុងកំភ្លើងម្ដងកូន25នេះកូនខ្ញុំមាន3នេះបើគិតឲ្យច្បាស់បើគិតឲ្យច្បាស់សិនណាហើយទៅចោះនិយាយចោះហើយទៅចោះមិនប្របាកបើពុកឈាមអីទេទៅចោះទៅចោះខ្ញុំនិយាយចឹងមានសាក់សីនេះដែលនៅមិនទាន់ស្លាប់អស់ហើយបាទមាននៅបាទនៅខ្ញុំថាទៅចោះតែបើបងប្អូនទៅយ៉ាងយូរបំផុតមួយខែគឺស្លាប់អស់ស្លាប់ដោយសារអត់បាយតែបើបងប្អូនទាំងអស់គ្នាដែលនៅប្រយុទ្ធតតាមនេះសង្ឃឹមរស់តែបើទៅរត់គឺសង្ឃឹមស្លាប់ពេលនេះកំពុងប្រយុទ្ធគ្នាមិនអាចសំភះបានទេសង្ឃឹមដាច់ខាតគេមិនលើកលែងទេហើយមានតែអ្នកមកដោះស្រាយខ្ញុំនិយាយចឹងមានតែអីយុថាពិបាកដែរមកដោះស្រាយទឹកចប់សង្គ្រាមនេះមិនអាចចប់នឹងប្រើប្រាស់កម្លាំងបានទេតែមានតែទៅនៅខ្ញុំនិយាយចឹងមិនអាចគិតអញ្ចឹងតែខ្ញុំនិយាយចឹងបើថាចឹងបងឯងទៅទេហើយមានខ្ញុំថាឯងទៅចឹងខ្ញុំថាទៅទេទៅគង់តែស្លាប់តែនោះបើសិនជានៅមានការដោះស្រាយណាមួយឲ្យខ្មែរត្រូវគ្នាយើងនឹងបានសុខយើងមិនអាចសំភះបានទេព្រោះពេលនេះមនុស្សកំពុងខាត់គ្នានេះខ្ញុំខ្ញុំចំណុចនេះពេលលំបាកក្នុងសង្គ្រាមអរគុណបងវឌ្ឍនៈបងសេរីបាទអរគុណបាទអរគុណណាស់បងយមមឿនដែលបានបញ្ជាក់អំពីទុក្ខសោកនិងការលំបាកទាំងឡាយនឹងព្រឹត្តិការណ៍ដែលយើងបានជួបប្រទះទាំងក្នុងរបបប៉ុលពតទាំងការឆ្លងកាត់ពីរបបប៉ុលពតមកក្រោយឆ្នាំ7មករា1979ដែលយើងនៅតែជួបសង្គ្រាមមុនការបង្រួបបង្រួមជាតិក្រោមនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោឆ្នាំ1996រហូតដល់98ទើបយើងបានទទួលលទ្ធផលប៉ុន្តែយើងដាក់ជំនឿចូលថាតែនយោបាយឈ្នះឈ្នះបានបញ្ចប់ហើយនៅនយោបាយឈ្នះឈ្នះមិនទាន់បានបញ្ចប់ទេស្រុកមានសុខសន្តិភាពទាំងស្រុងដែលអនុញ្ញាតឲ្យយើងរួបរวมគ្នាអនុញ្ញាតឲ្យយើងរស់នៅជាមួយគ្នាអនុញ្ញាតឲ្យយើងធ្វើការអភិវឌ្ឍប្រទេសនេះឲ្យមានការរីកចម្រើនក៏ប៉ុន្តែនៅមានខ្មែរមួយក្រុមដែលនៅមានភាពជ្រុលនិយមនៅតែធ្វើជុះធ្វើភ្លាមបង្កើតឡើងនៅការលៀបពោបង្កើតឲ្យមានភាពបន្ទុះសារាអាខ្មែរនិងខ្មែរមានអរិភាពចងកំហឹងនឹងគ្នានិយាយអាក្រក់ពីកម្ពុជាដូច្នេះសម្ដេចតេជោនៅតែអនុវត្តបន្តការអនុវត្តនៅគោលនយោបាយឈ្នះឈ្នះនេះគឺខ្មែរទាំងអស់ឈ្នះទាំងអស់គ្នាមករស់នៅក្រោមដបូលសុខសន្តិភាពអញ្ចឹងហើយបាទជាក់ស្ដែងនៅក្នុងកំឡុងចុងឆ្នាំខ្មែរនេះបងសារ៉េតជាខ្មែរម្នាក់ដែលបានប្រឆាំងយ៉ាងខ្លាំងក្លាទៅនឹងសម្ដេចតេជោប្រឆាំងយ៉ាងខ្លាំងក្លាជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីសំតិចបងបងបានធ្វើត្រឡប់មករួមរស់ជាមួយសង្គមជាតិហើយថ្មីថ្មីនេះ
លោកអាសនីដែលបានក្លបតិចទៀនជេរប្រមាថការទៀនសម្ដេចតេជោក៏បានសុំទោសសម្ដេចតេជោលោកក៏បានលើកនេះនេះបេះដូងបើកចំហរបស់លោកមិនយកខ្មែរណាជាសត្រូវលោកបានប្រកាសហើយលើកលែងតែខ្មែរម្នាក់ដែលលោកមិនអនុញ្ញាតគឺទៅដឹកសំរាក់ស៊ីដែលជាមេខ្លងនៃពួកជ្រុលនិយមនេះណាដូច្នេះកូនយកបាយឆ្នេះឆ្នេះនៅតែបន្តបាក់ជានិច្ចបាទសុំជើញបាទសុំជើញប្រាប់ឲ្យច្បាស់ណាជំរាបលោកសុនរងមើលឲ្យនឹងលោកវឌ្ឍនៈចាំច្បាស់ពីខ្ញុំណាបាទបាទបាទខ្ញុំមិនមែនជាមនុស្សរបស់តនដឹកសំរាក់ស៊ីទេបាទពេលដែលខ្ញុំចាក់ចេញមកដែលខ្ញុំមានការសម្ដីទៅលើសម្ដេចនាយករដ្ឋមន្ត្រីពីព្រោះខ្ញុំជាកូនចិញ្ចឹមលោកជាកូនបង្កើតអាកូនបង្កើតធ្វើផងក៏ដូចតែកាលអាកូនចិញ្ចឹមធ្វើត្រូវក៏មិនដឹងអញ្ចឹងក៏រឿងមួយកើតឡើងតោះហើយសម្ដេចនាយករដ្ឋមន្ត្រីណាអាមេវានឹងងំអាកូនចាក់វាធ្វើណារាប់សពពីមេខ្ញុំណូខ្ញុំមិនមែនសពពីមេខ្ញុំទេសូមជម្រាបឲ្យច្បាស់នេះរឿងកាត់ឡើងជារឿងបកគលខ្ញុំមិនមែនជារឿងជាមួយនឹងរាំងស៊ីរំលំរដ្ឋាភិបាលអេណាអាមេរិកអើយបាញ់វិសាចូលទូកសាន់ទៅចាប់ចេះដំណឹងយកតាមរុសែនទៅអូណាណែចូលទៅចាប់រុសែនមានស៊ីអត់ស៊ីមានសែនអត់ស៊ីណារោគមេធាវីប៉ណ្ដឹងដកទ្រព្យសម្បត្តិទៅកូនហ៊ុននេះហើយភាពអតិថិនិងចរាចរណ៍នេះយកតែរឿងបញ្ហាឬអើងពូសាវិបត្តិនយោបាយហើយនឹងប្រជាធិបតេយ្យចោតប្រជាជនកោតរដ្ឋាភិបាលកម្ពុជាយករឿងបកគលមកបំផ្លាញនៅអភិវឌ្ឍនៃប្រជាជាតិទៅលើការប្រជាជាតិពូនងខ្ញុំមិនសុំជំនាញខ្ញុំមិនមែនកូនបំសៀរាងស៊ីទេកូនចៅរាងស៊ីទេរាងស៊ីមិនមែនខ្ញុំទេផងនេះសម្រាប់ថាមេវាហ្នឹងណាប៉ាកូនយ៉ាងវាធ្វើងាប់រាងស៊ីធ្វើមេខ្ញុំបានចារឹកខ្ញុំស្គាល់តាំងពីសម័យនេះនៅកៅ3ជាមួយនឹងមកធ្វើហ្វាន់ពេចនឹងដោយសារអាពុកក្មេកសម្ដេចចក្រីយងយងជាមួយនឹងមីងសាក់ស៊ីបោខ្ញុំស្គាល់តាំងពីថប់រឿងអប្សរានៅតំណាក់ខ្លាបូគូណាបើសៀយ៉ាងខ្ញុំស្គាល់ចារឹកច្បាស់ណាខ្ញុំសូមនិយាយមានសូមអរគុណរឿងអស់នឹងខ្ញុំសូមនិយាយបាទសូមអរគុណបងបាទខ្ញុំត្រឡប់ទៅវិញនេះខ្ញុំត្រឡប់ទៅវិញខ្ញុំទៅផ្ទះខ្ញុំដែរផ្ទះខ្ញុំទៅធ្វើថ្មីខាងទៀតស្អាតខាងទៀតអញ្ចឹងខ្ញុំថាអីអាពុកចាំអាកូនឲ្យអាពុកម្ដាយចាំខ្ញុំដែរខ្ញុំមិនមានកំណត់អគតិនិយាយបាយចង់អាគិតនឹងសងសឹកដែលរឿងគេធ្វើល្អនឹងថាគេធ្វើអាក្រក់នេះគឺសេចក្ដីស្មារតីបំពេញបន្ថែមគ្មានស្មារតីបំពេញបន្ថែមទេគឺមានតែស្មារតីអគចង់អាគិតនឹងសងសឹកដែលយោបាយគេថាអានេះខ្ញុំទៅខ្ញុំមិនក្រាបប្រជាទេខ្ញុំទុកខ្ញុំជាអតីតយុទ្ធជនដូចលោកយុណ្ដាល់តែនឹងលោករញ្ញាបាត់ណាស់អរគុណសូមអរគុណបាទជួយតទៀតបាទសូមអរគុណបងសេរីបាទបានលើកមកបញ្ជាក់ដើម្បីបកស្រាយនេះជាចំណុចមួយដែរដើម្បីឲ្យបងប្អូនជនរួមជាតិយល់ឲ្យកាន់ច្បាស់ថាតើបងសារ៉េតជានរណាហើយហេតុអីបានជាបងសារ៉េតសុំទោសសម្ដេចតេជោគឺមានមូលហេតុដូចគាត់បានបកស្រាយចឹងបាទខ្ញុំសូមអនុញ្ញាតអាននៅខមមិនបងប្អូនបន្តិចបងអេងវិធីសូមស្វាគមន៍វាគ្មិនទាំងបីដែលមានវត្តមាននៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់អង្គភាពនេតិអតីតវរៈយុទ្ធជនវេកញែកពីអតីតកាលថ្ងៃ17មេសា1975សូមអរគុណនឹងជូនពរឆ្នាំថ្មីសុខភាពល្អបាទសូមអរគុណចាសាធុសាធុដូចគ្នាបាទបាទបងលឹមសុវណ្ណ
មុនថ្ងៃ17មេសា1975ខ្ញុំជាយុវជនម្នាក់ដែលរស់នៅក្នុងប្រទេសបារាំងនៅថ្ងៃ19និង20មេសា1975ខ្ញុំបានត្រឡប់ចូលប្រទេសកម្ពុជាវិញជាមួយលោកយាយម្ដាយមីងខ្ញុំពេលនោះខ្ញុំភ្នែកខ្ញុំពិបាកតិចណាបាក់ខ្ញុំបានត្រឡប់ចូលជួបឲ្យចូលប្រទេសកម្ពុជាវិញជាមួយលោកយាយនិងម្ដាយខ្ញុំពេលនោះហើយពួកខ្ញុំត្រូវខ្មែរក្រហមជំនះរូបខ្ញុំចេញពីក្រុងភ្នំពេញយ៉ាងវេទនាបំផុតវាយកលោកយាយខ្ញុំមីងខ្ញុំទៅសម្លាប់ហើយវាក៏យកខ្ញុំទៅស្រុកក្រូចឆ្មាភូមិប្រការខ្នងទល់មុខស្ទឹងត្រង់ក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃវេទនាមហាសែនវេទនាខ្ញុំសំណាងហើយរស់មកដល់សប្តាហ៍នេះកុំតែថ្ងៃ7មករា1979ខ្ញុំស្លាប់បាត់ទៅហើយអរគុណសន្តិភាពបាទអរគុណបងលឹមសវ័ននេះគឺជារឿងដ៏សោកសៅណាស់បាទបងអូនសិស្សនិស្សិតបញ្ញវន្តយើងបានទៅរៀននៅស្រុកបារាំងសង្ឃឹមថាក្រោយជ័យជម្នះរបស់កម្ពុជាប្រជាធិបតេយ្យរបស់ពួកខ្មែរក្រហមបានវិលត្រឡប់មកស្រុកវិញដើម្បីជួយកសាងប្រទេសតែពេលដែលមកវិញត្រូវពួកប៉ុលពតយកសាសនិស្សិតបញ្ញវន្តរបស់យើងទៅធ្វើការជាតំនឹងទៅធ្វើកងច្រឡប់ឲ្យធ្វើការជាតំនឹងខកមុខជំនាញវិជ្ជាជីវៈដែលគាត់បានទៅរៀននៅក្រៅប្រទេសនោះឲ្យទៅធ្វើដូចបងសេរីបានលើកឡើងទៅធ្វើជីអាចកោជីលមកមនុស្សជីលមកសត្វក្រោមពាក្យស្លោកថាកម្ពុជាប្រជាធិបតេយ្យមហាលោកផ្លោះមហាអស្ចារ្យស្រែមហិតា8តោន4តោនហើយតា4តោននេះគឺអ្វីដែលពួកគេបានលើកឡើងដូចនេះចូលរួមសោកស្ដាយចូលរួមឈឺចាក់ជាមួយនឹងបងលឹមសវណ្ណបាទបងសុកយងជីវិតខ្ញុំសំណាងណាស់ដែលខ្ញុំបានដែលខ្ញុំជាអតីតទាហានលន់ណោឆ្នាំ1970ទាហាននៃតែក្នុងសមរភូមិជាច្រើនខែត្រូវបាននៅរស់ដោយសារថ្ងៃ7មករា1979គឺជាជីវិតទី2របស់ខ្ញុំខ្ញុំគាំទ្រគណៈបកប្រជាជនកម្ពុជាលុបអវសាននៃជីវិតអរគុណសន្តិភាពអរគុណសម្ដេចមេជោជាវីរបុរសរបស់ជាតិខ្មែរបាទសូមអរគុណបងសុកយល់ដូចនេះអ្នកណាក៏ដល់ចុះបើគ្មានថ្ងៃ7មករា1979ទេអ្នកនឹងគ្មានឱកាសបានធ្វើអ្វីទាំងអស់រាប់ទាំងជីវិតអ្នកតស៊ូដែលប្រឆាំងនឹងរបបអតីតរដ្ឋកម្ពុជាអតីតសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលបានកសាងជំរំនៅតាមប្រព័ន្ធផ្លូវថ្មីដោយបងសារ៉េតបានលើកឡើងគឺមានថ្ងៃ7មករា1979នោះហើយទើបអនុញ្ញាតឲ្យបងប្អូនមានជីវិតបានទៅរស់នៅក្រៅប្រទេសបានទៅរស់នៅតស៊ូនៅតាមជំរំនៃព្រំដែនកម្ពុជាថៃលើកលែងតែម៉ាស៊ីសំរងស៊ីម្នាក់គត់ដែលគេមិនទទួលស្គាល់ថ្ងៃរំដោះ7មករា1979ពីព្រោះគេកើតនៅបរទេសគឺ
ាមរយៈអ្វីដែលខ្ញុំបានទទួលព័ត៌មានពីបងសារ៉េតថារាំងស៊ីមិនមែនកើតនៅក្រុងភ្នំពេញទេគឺរាំងស៊ីកើតនៅក្រុងព្រៃនគរហើយរាំងស៊ីបានរៀននៅព្រៃនគរហើយក៏បន្តទៅរស់នៅស្រុកបរាដូច្នេះបើព័ត៌មាននេះពិតមែនគេពិតជាមិនបានឆ្លងកាត់នៅលើទឹកដីសុវណ្ណភូមិដែលមានការរីកចម្រើនមានការវិវត្តនិងមានការឈឺចាប់ដែលឆ្លងកាត់របប3ឆ្នាំ8ខែ20ថ្ងៃនឹងភ្លើងសង្គ្រាមក៏ជួចចាក់មកទេដូច្នេះគេមិនបានស្គាល់អ្វីទៅគឺជាប្រវត្តិសាស្ត្រពិតនៃកម្ពុជាក្រោមការកាត់សម្លាប់ក្រោមការឈឺចាក់នៃសង្គ្រាមនៃច្បាប់រៀបចំដូច្នេះបងសេរីចង់មានអ្វីលើកដល់សុំជើញបងក្រោយពីមរណដៃ21នាក់លោកពូអឹមសមុទ្រនៅជាមួយហងយីហើយនឹងអ៊ុំសមុទ្រព្រមញាបិចព្រះរាជអង្គផងឬទៅចុះខ្ញុំបានទទួលក្នុងមរដៅ2ត្រឡប់ម៉ែត្រ10ម៉ែត្រកបិតចិត្តថ្មោតា2នៅក្នុងរដៅពួកពលពតហើយនឹងលើកកពីទៀតលើភ្លើងទេយកប្អូនរបស់ខ្ញុំពេលដែលខ្ញុំនៅលើក្បាលប្រទេសខ្ញុំមិនមើលឃើញពីខ្ញុំជាអតីតកម្មាភិបាលដែលគេបានរៀបចំឲ្យខ្ញុំធ្វើដើម្បីសម្រាប់បន្តែខ្ញុំជីវិតខ្ញុំមិនស្លាប់លោកវត្រៈលោកយន្តណាមឺលោកស្ដាប់ឲ្យច្បាស់ពីក្នុងពីរអ្នកក្នុងដៅវាយពីលើបងអោសហើយអាកកវាពោះហើយរៀបណាអូនប្រុសខ្ញុំលងផលសម្បត្តិត្រូវបានខ្មែរក៏ហោមយកទៅអង្គុយហើយវាយពីក្រោយធ្លាក់អាកកអូនរបស់ខ្ញុំវាយទៀតនេះគឺជាដោយសារការគោចំហមើងម៉ាត់ខ្ញុំនឹងជាថ្នាក់មេបញ្ជាការកងអត្តគិត Special Force នៅជាមួយនឹង Brigade Angkor Leadership គឺខ្ញុំនៅមានស្មារតីរហូតដល់ថ្ងៃនេះប្រសិនបើគ្មានស្មារតីដល់ថ្ងៃនេះទេខ្ញុំប្រាប់សិទ្ធិរោគចិត្តសប្តាហ៍នេះរាំងស៊ីក៏រោគចិត្តអសរតារាក៏រោគចិត្តអាសខុមនឹងរោគចិត្តដូច្នេះហើយខ្ញុំមិនអាចទទួលយកបានជនអតិទេធ្វើនយោបាយចំអាឃាតនិងសងសឹកឬអានពុះសាយកពិបត្តិនយោបាយនិងប្រជាធិបតេយ្យមកធ្វើជាឧបករណ៍បាយទៅរដ្ឋបាលដែលគ្មានគេហៅថាមូលដ្ឋានហើយនឹងយករឿងអភិយោជន៍របស់ប្រទេសនេះមួយរកស៊ីធ្វើបានប្រាក់ខែមកបាយចំពោះរឿងបញ្ញាកអភិវឌ្ឍទៅលើប្រជាពូនាំតែនឹងសម្ពោធទៅថ្ងៃខាងមុខសូមអរគុណបាទសូមអរគុណបងខ្ញុំសូមអានខមមិនបងប្អូនបន្តទៀតលោកពេទ្យពភាគោរពការពារស្មោះត្រង់បម្រើរហូតសម្ដេចពុកបាទដូច្នេះយើងឃើញបងប្អូនយើងគ្មានអ្នកណាម្នាក់ដែលបដិសេធចោលនៅសុខសន្តិភាពទេពីព្រោះបបដិសេធសុខសន្តិភាពមានន័យថាយើងមិនអាចធ្វើអីបានទាំងអស់រាប់ទាំងជីវិតឥឡូវនេះបើយើងចង់បានភ្លើងសង្គ្រាមបង្កើតអស្ថិរភាពរវាងកម្ពុជានិងប្រទេសជាតិខាងបង្កើតអស្ថិរភាពរវាងខ្មែរនិងខ្មែរឥឡូវជាក់ស្ដែងអស្ថិរភាពរវាងជាតិនិងជាតិនៅភូមិមាសប្ដីនេះសួរថាប្រជាជនភូមិមានិងប្រទេសកម្ពុជានិងប្រទេសភូមិមាទាំងមូលមានការបងមានការរីចម្រើនទេ
បានសេចក្តីសុខទេទាំងរដ្ឋាភិបាលភូមាក្រុងរងូននិងអ្នកតស៊ូនៅតែបន្តវាយគ្នាស្លាប់ជីវិតមនុស្សហិនហើយទ្រព្យសម្បត្តិខ្ទេចទីហេដ្ឋារចនាសម្ព័ន្ធជាតិតបរវាងប្រទេសនិងប្រទេសរុស្ស៊ីអ៊ុយក្រែនមកដល់ពេលនេះចូលដល់ឆ្នាំហើយ2ឆ្នាំជាងហើយសង្គ្រាមនៅតែបន្តអ៊ីស្រាអែលហាម៉ាស់អ៊ីស្រាអែលសន្យាថាកំទេចមូហាម៉ាស់តែមួយប្រព្រឹត្តព្រៃតែឡើយនេះប្រហែលខែហើយអង្គតែសង្គ្រាមគ្មានអ្នកមានអ្នកក្រអ្នកតូចអ្នកធំអាវុធទំនើបប៉ុណ្ណាក៏ដោយវានឹងគ្មានអ្នកឈ្នះអ្នកចាញ់នោះទេគឺមានតែចាញ់ទាំងអស់គ្នាដូច្នេះបានជាបងប្អូនទាំងអស់ចូលមកអបអរសាទរសន្តិភាពក្នុងនាមយើងជាអ្នកឆ្លាប់ឈឺចាប់នេតិអតីតវរៈយុទ្ធជនតែងប្រកាសជាពោម្ដងហើយម្ដងទៀតថាយើងជាអ្នករងគ្រោះដោយសង្គ្រាមជាអ្នករងគ្រោះដោយនយោបាយយើងគ្រប់គ្រងខាងសន្តិភាពយើងឈរខាងសន្តិភាពយើងនឹងមិនចូលរួមជាមួយនឹងសង្គ្រាមរវាងជាតិឯងនិងជាតិឯងទៀតទេបើសិនជាមានបរទេសមានចេតនាប៉ុនប៉ងរំលោភឈ្លានពានកម្ពុជានោះយើងនឹងអនុញ្ញាតឲ្យកូនចៅទៅយើងខ្លួនឯងតស្វ័យស្បិតតរបបពិការប៉ុនេះក៏យើងនៅតែត្រាប់ឈួរដើម្បីតតាអញ្ចឹងយើងដាច់ខាតយើងមិនចូលរួមជាមួយនឹងវត្តមាននៃសង្គ្រាមទេបាទបងពេទ្យភាគាត់ថាសូមជម្រាបសួរពូពូបាទសូមអរគុណសង្ឃាយសួស្តីបាទសួស្តីខ្លាខ្មៅខ្មែរក្រហមស៊ីខ្មែរក្រហមបាទចម្លែកបងសារ៉េតយល់ថាម៉េចក៏ទៅសេថាខ្មែរក្រហមស៊ីខ្មែរក្រហមខ្លាអំណាចឲ្យសូមឆ្លៃខ្ញុំចៃមើលលោកយល់ដល់ខ្លៃមុនមកមកបងចៃទៅបងចៃមុនអូខេតែខ្មែរក្រហមស៊ីខ្មែរក្រហមខ្មែរក្រហមស៊ីខ្មែរក្រហមពីព្រោះគេហៅថាផារ៉ាណយដ power វាថាផារ៉ាណយដ power វាមិនដូចសម្ងៃទេសម្ងៃគឺយើងធ្លាប់បានប្រជាជនយើងវាស្លាប់តែ4ភាគីមួយថ្ងៃត្រូវស្លាប់4នាក់ណាយើងអត់ចង់បានទេយើងអត់ចង់បានទេអត់ចង់បានហ្វាន់ពេចស្លាប់ម្នាក់សើមសានស្លាប់ម្នាក់កម្ពុជាប្រជាធិបតេយ្យស្លាប់ម្នាក់រដ្ឋកម្ពុជាស្លាប់ម្នាក់យើងអត់ចង់បានតទៅទៀតទេនោះនោះវិញអត់ចង់បានទេយើងចង់បានសន្តិភាពដូចសត្វនេះនិយាយអំពីរឿងខ្មែរក្រហមស៊ីខ្មែរក្រហមណាដូច្នេះរដ្ឋកម្ពុជាដឹកនាំតាំងពីឆ្នាំ98រដ្ឋាភិបាលចម្រុះរហូតដល់បច្ចុប្បន្នកសាងសន្តិភាពណាស៊ីខ្មែរក្រហមទៅវិញខ្ញុំនេះហើយដែលជា17វិសារឿងអីគេកាញ់តាំងខ្ញុំជាកម្មាភិបាលហើយគេចាប់ប្រចាំគេចាប់ពីយោអូយេតាជុំលឹងវិបក្រោយពីខ្ញុំនេះកម្មាភិបាលខ្ញុំជីវិតរឺកបាត់បាទខ្ញុំដឹងរឿងបញ្ហាហ្នឹងពួកខ្ញុំហើយឆ្លងគឺគេយកទៅសម្រាប់គេប្រមូលយុវជនទាំងអស់យកទៅកាត់ដើមក្រចៅនៅដូនទៀវខ្ញុំខាត់បាត់បងបាទបាត់បងបាទបាទណាដល់ទៅហើយហ្នឹងខ្ញុំ17មេសាកម្មាភិបាលដល់អត់8មីនាមកទៅជាអនុប្រធានហើយនឹងសមាជិកវាមាន3សមរងមានប្រធានអនុប្រធានសមាជិកខ្ញុំសម្រាប់ធ្វើជីវទូទៀតដល់មានអីហ៎ពេលនោះហើយខ្ញុំសូមជម្រាបបាទ
គេគេចង់សម្រាប់ខ្ញុំហ្នឹងគេចង់សម្រាប់ខ្ញុំពីពួកខ្ញុំ17មេសាខ្ញុំវាឡើងកម្មាធិការគេបញ្ជូនកម្លាំងទាំងអស់ទៅទៅសាកកឲ្យទៅយកជែកទៅយកថ្នោទៅយកធំមកគេមកមកគេមកសុបាយហើយគេដេកឈឺពេញក្នុងក្នុងកន្លែងច្រឡំពេលសម្បត្តិមិនណែនគាត់ជាយោធាស្រុកយោធាគាត់កាន់កាប់ទាំងអស់ពួកដែលប្រឆាំងនឹងដែលពួកនេះដែលគេចូលមកនោះគេធ្វើសម្លាប់ទៅអស់ពួកអានោះគេគេថាពួកនេះក្បត់ចឹងគេអត់សម្លាប់តាមគេហៅថាគេហៅថាដែរណែណែណែដោយដល់ផ្ទាល់ទេយកបាញ់ចោលទេដកអាវុធទាំងអស់ស្លៀកភៀកអីទៅទៅមកគេយកឲ្យកាប់ចៅរបស់ខ្ញុំហើយដល់ពេលបញ្ជូនអានោះពួកអានោះចាប់នឹងទៅអស់ហើយទៅក្រាបទៅសម្បត្តិមិនដែរមកធ្វើសម្បត្តិមិនដែរដល់ក្រោយមកជួបខ្ញុំនៅធ្វើបារ៉ាហ្នឹងខ្ញុំថាអាសម្បត្តិមិនមកនឹងនឹងនេះដល់ពេលហើយទៅមិនទេគេយកមក10ភីគេយកជូនហើយគេប្រជុំមិនសម្បត្តិមើលសម្បត្តិមិនមើលណៃនេះលើកយកតាមមើលអីណាកម្លាំងខ្ញុំថាកម្លាំងខ្ញុំអត់ដឹងទៅណាទេពីព្រោះសមាជិកហើយនឹងអនុប្រធានអបារីការរបស់ខ្ញុំទេអញ្ចឹងដល់ពេលហើយក៏មកវិញខ្ញុំក៏ហៅណាប្រជុំអង្គភាពទាំងអស់នេះណាដល់កាលមើលមានតំណក់គ្នាខ្ញុំក៏ចាក់ចេញឈប់នៅនឹងគេថាដោយថាដោយថាកំហឹងណាកាលនោះណាគេចង់សម្លាប់ខ្ញុំចឹងខ្ញុំលេងពងដល់លេងពងទៅវាជ្រុលដៃទៅជាបង្កលរបស់ស្នាមចឹងគេដកខ្ញុំជាកម្មាធិការចេញមកគេឲ្យរូបជីវជនគេយកមកដល់ដាក់ច្បាក់ជើងនៅលងវិលពេលនោះហើយគេចាប់បន្តចាប់ពួកពីយកយកមកដាក់នៅលងវិលខ្ញុំគេដាក់ច្បាក់ជើងប្រហែលជា4ម៉ែត្រ5ម៉ែត្រហើយគេឲ្យស្អីគេស្ងោនេះលោកយន្តាស្ងោដៃពងទីឲ្យទៅទាំងទៀតអញ្ចឹងគេឲ្យហូបមិនគ្រប់ទេដល់ងាប់គេដាក់ងាប់ទេព្រោះណាដល់ពេលគេចាប់មកបន្តដាក់ប៉ុន្តែគេបញ្ជូនតារាយអត់ដឹងតែខ្ញុំគេបញ្ជូនទៅនោះគេថាមិត្តឯងគេដកមកជាអនុប្រជាជនហើយព្រោះមិត្តឯងប្រឆាំងនឹងមិត្តជាមិត្តសមសម្បត្តិមិត្តជាសម្បត្តិសមនេះគេអនុប្រជាហើយសមាជិកហើយខ្ញុំនេះ17មេសាកម្មាភិបាលទេយកបដាក់នៅតែខ្ញុំនេះត្រូវធ្វើការជាតំនឹងគេឲ្យគាត់ទៀតប៉ុន្តែមិនងាប់នេះហើយជាជីវិតដែលខ្ញុំឆ្លងកាត់ចឹងហើយបាទខ្ញុំថាយើងអត់ត្រូវការសង្គ្រាមក្នុងមួយថ្ងៃដែលស្លាប់ប្រជាជនទាំង4នាក់នេះទាំង4ភាគីនេះហ្វាន់ភិចម្នាក់សឿនសានម្នាក់ខ្មែរក្រហមម្នាក់រដ្ឋកម្ពុជាម្នាក់ចឹងយើងអត់ចង់បានយើងចង់បានសុខសន្តិភាពងក់អង្គុយធ្វើការជាមួយគ្នាបច្ចុប្បន្ននេះចឹងអ្នកឯកអគតិនយោបាយសងសឹកឬអាចពុះសាសទៅឆ្ងាយសម្រាប់ទៅការចឹងបានសម្រាប់យល់លោកថាមេវានឹងខ្ញុំថាហីមេវាហីឲ្យឯងអង្គធំណាអត់ជាកាន់ជើងកាន់ជើងអាកូនខូចក៏អាកូនអង្គខ្ញុំកូនចំចាអាកូនខូចទៅធ្វើមួយឈឺទៅណាចាំខ្ញុំជប់សម្ដេចយល់អត់ទេខ្ញុំនិយាយកាយអស់អញ្ចឹងអັບពីក្រម5ចំណុចរបស់សម្ដេចយល់អត់ទេមហាទេពតៃកំដានក៏ពុំតែចាត់ការហើយងួននេះមិនឃើញទេគាត់ឃើញគេអាក្រក់មួយថ្ងៃមួយថ្ងៃរឹករឿងបញ្ហាប្រជាជនអីក៏មិនមែនទេអញ្ចឹងបាទថាលោកអស់លោកមហាអំណាចតើអស់លោកធ្វើអីជាពុទ្ធប្រជារបស់ខ្ញុំទៀតរាប់ក្របបាច់រាប់លានតោនចេះធ្វើទៅឲ្យច្បាស់យើងនិយាយឲ្យច្បាស់លោកប្រពន្ធជួយនឹងប្រទេសកម្ពុជាយើងកុំចោលយករឿងបុគ្គលអបសម្ដេចនាយករដ្ឋមន្ត្រីរសាត់ហ្នឹងស្អប់ទៅបុគ្គលកុំយករឿងបញ្ហាប្រទេសជាតិយកមកនេះឡប់អំពីរឿងបញ្ហាប្រជាជនហ្នឹងចឹងមកខ្ញុំសូមសម្ដេចនាយករដ្ឋមន្ត្រីថាអនុគ្រោះឲ្យខ្ញុំចូលទៅក្នុងការសម្ពោធចំពោះរឿងបញ្ហាប្រជាជនហ្នឹងមុននឹងខ្ញុំងាប់ទៅក៏ខ្ញុំសប្បាយចិត្តដែរនេះបងយល់បាទសូមអរគុណបាទអរគុណណាស់បងខ្លាខ្មៅយល់ហើយខ្មៅក្រហមស៊ីខ្មៅក្រហមគឺថាយើងពិតជាបានដឹងហើយអរគុណបងបានរំលឹកឡើងផ្នែកក្រោមពីផ្នែកក្រោមគឺថាខ្ញុំភ័យដែរដល់កាប់សេចឹងដល់ប្រព័ន្ធហើយយើងទៅចាប់បានតែពេលនោះគឺផ្នែកក្រោមគេបានបិទឲ្យបោកពីខឹងពីយត
ពីយកខឹងនេះដៃនេះដៃខឹងអត់ដោះអញ្ចឹងអត់ដោះទៅសម្លាប់នៅពីយកពីយកទៅសម្លាប់នេះដៃនេះដៃទៅសម្លាប់បោពីសម្លាប់ No no អត់សុំសុំកាត់ប្រសាសុំកាត់ប្រសាគឺងាកដៃលេខាពលពតហើយនឹងតាមកគឺចាប់តាមកំចាត់មិនបែរតែចាប់ពីយកទេបោពីពីយកប្រចាំគឺត្រូវកំចាត់ទាំងអស់គេហៅថាគេហៅថាភ័យខ្លាចបារម្ភអំពីបាត់បង់អំណាចមិនមែនដោយសម្ដេចនាយករដ្ឋមន្ត្រីលោកប្រមោទាំងអស់ជុំវិញខ្លួនលោកដើម្បីកសាងប្រទេសចាប់ដៃពលពតអញ្ចឹងឯងពលពតគឺភ័យខ្លាចគេហៅថា paranoid power បានជាភ័យបាត់បង់អំណាចចឹងចាប់ទាំងអស់អាណាគាត់ខ្មាំងអាណាគាត់ខ្មាំងនេះយូរយូរទៅជាសសអូនជួនចាក់សសជំនួនចាក់សម្ដាប់ទាំងអស់ត្រង់នេះហើយដែលខ្ញុំសសសសហ្នឹងឯងខ្ញុំត្រូវរត់ត្រឹមរត់តែយ៉ាងតែអញមិននៅទេអញយកយកយកបាទយកកង់យកកង់ទៅវិញទៅណាអរគុណមកយកបាច់ចំណុចបាទអញ្ចឹងដូចអ្វីដែលរាំងស៊ីគាត់បានលើកឡើងសប្តាហ៍ថ្ងៃអញ្ចឹងអានេះយួនអានោះក្បត់ជាតិអានេះអឺពុកកលួយចេះចាប់កាត់ប្រឆាំងទៅផងឲ្យមនុស្សចូលអាខេតគ្នាដូចសម័យប៉ុលពតអញ្ចឹងបាទអរគុណបងខ្លោសដែលបានបញ្ជាក់ផ្លែខ្វាយក្រហមស៊ីខ្វាយក្រហមសូមអរគុណសូមអានខមមិនមួយទៀតមុននឹងយើងដល់បញ្ចប់លឹមសវសវណ្ណខ្ញុំស្គាល់គ្រួសារសំរងស៊ីតាំងពីក្មេងរងស៊ីកើតនៅប្រទេសកម្ពុជាក្រោយពីឪពុករងស៊ីបាត់ខ្លួនរងស៊ីចេញពីប្រទេសកម្ពុជាអាយុ7ឆ្នាំទៅប្រទេសវៀតណាមជាមួយនឹងបាយបងប្រុសទៅរៀននៅព្រៃនគររងស៊ីចេញពីព្រៃនគរចេញពីព្រៃនគរឆ្នាំ1965ហើយបែបបានខ្ញុំដឹងព្រោះឪពុកម្ដាយខ្ញុំជាមិត្តភក្តិអាចឧត្តមញឹកជូឡុងឪពុកក្មេកសំរងស៊ីអូអញ្ចឹងអរគុណបងបាទសូមចេះសូមកាត់តិចណាសូមបញ្ជាក់មកថាលោកសំរងស៊ីនឹងកើតនៅកន្លែងណាដូចខ្ញុំអញ្ចឹងខ្ញុំកើតនៅភូមិទឹកកអកសង្កាត់លេខ3ក្រុងភ្នំពេញច្បាស់ទេអញ្ចឹងសូមជម្រាបឲ្យច្បាស់សូមជម្រាបចាស់សូមឲ្យលោកសំស៊ីធ្វើសម្បត្តិដំណើរមកកើតនៅតងានៅក្រុងសុខាភិបាលបាទឡើងបងលឹមសុវណ្ណហ្នឹងគាត់បញ្ជាក់ថារាំងស៊ីកើតនៅខ្មែរទេប៉ុន្តែអាយុ7ឆ្នាំទៅរៀននៅវៀតណាមអញ្ចឹងបានន័យថាគេ7ឆ្នាំមនុស្សមិនតបដាក់អីទេបាទអញ្ចឹងទទួលវប្បធម៌បរទេសតាំងពី7ឆ្នាំបាទក្រោយមកគាត់បានទៅស្រុកបារាំងចឹងក៏អត់ដឹងការឈឺចាប់ស្រុកទេចាំមិនទេគឺបរទេសនិយមចឹងបងជាចំក្រោយនេះបងសេរីចង់មានអីតាមផ្ញើទៅបងប្អូនជនរួមជាតិហើយក្នុងពេលចូលឆ្នាំថ្មីនេះបានបញ្ចប់ទៅហើយចង់ជូនពរជូនជ័យយ៉ាងម៉េចឆ្នាំថ្មីយើងបានទទួលជ័យជំនះថ្មីយើងទាំងអស់គ្នារស់នៅក្នុងមលុបសន្តិភាពមានចិត្តមិនចៀតចកលបើកទលាយមិនប្រកាន់ខ្មែរនេះខ្មែរសខ្មែរខ្មៅខ្មែរឃាវបាទគឺថាយើងរស់ក្រមដំណូលសុខសន្តិភាពរួមគ្នាអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនលុបបំបាត់ចោលនៅនយោបាយជ្រុលនិយមនយោបាយលាបពណ៌គឺជួយរួមគ្នារក្សាសុខសន្តិភាពនិងការអភិវឌ្ឍទាំងអស់គ្នាបាទសូមបងបងមានអីបតិមកបាទខ្ញុំសូមមុននឹងបញ្ចប់គឺសូមជូនពរចំពោះឆ្នាំថ្មីនេះណាបានកន្លងផុតទៅហើយណាគឺពោអាយុបណ្ដសុខៈតែបណ្ឌិតធនៈក៏បីជាងខ្លះចំពោះប្រជាជនកម្ពុជានៅក្នុងប្រទេសកម្ពុជាគឺយើងខ្ញុំចង់បានតែមួយទេសូមឲ្យមានការផ្សះផ្សាជាតិបង្រួបបង្រួមជាតិខ្មែរតែមួយឈប់មានគេហៅថាអគតិសងសឹកនយោបាយរឿងអើងពូនសាសន៍នេះ
យកភាពអវិជ្ជមានរបស់រដ្ឋាភិបាលយកមកធ្វើជាឧបករណ៍នឹងចោទទៅលើរដ្ឋាភិបាលកំពុងតែអភិវឌ្ឍដូច្នេះភាពចោទគិតនឹងសងសឹកនឹងចំណែកឈ្នេះសូមវាតាផ្លាស់ប្ដូរផ្នត់កម្រិតគប់ឲ្យមានភាពចំណែកឈ្នេះនេះសូមឲ្យមានការបង្រួបបង្រួមផ្សះផ្សាជាតិដែលខ្ញុំបានធ្វើកន្លងផុតមកខ្ញុំសូមមានតែប៉ុណ្្នឹងឯងអំពីការបង្រៀនខ្ញុំវាថាកុំចោលអាគៀបនិងសងសឹកដែលបានធ្លាប់ធ្វើពីមុនមកអានេះខ្ញុំជម្រាបទៅលោកសំរាជីខ្ញុំសូមនិយាយថាហើយបើលោកនៅតែធ្វើអញ្ចឹងទេលោកនឹងទទួលនៅចំពោះអ្វីដែលលោកបានសាងចំពោះរឿងបញ្ហាដែលលោកលោតចូលប្រទេសគណៈបព្វបិចជាមួយនឹងអពុកក្បីរបស់លោកសម្ដេចចក្រីយុតិរងចាំមកច្បាស់បងប្អូនលោកជាដំបូងខ្ញុំជីវរចារិករបស់លោកខ្ញុំតាមដានតាំងពីឆ្នាំ1993រហូតដល់ខ្ញុំទៅដល់ប្រវត្តិហើយនេះមកដល់អង្គជាតិសូមជំរាបលោកប្រាខ្ញុំចង់បានការផ្សព្វផ្សាយជាតិនិងមករួបមនុស្សជាតិសូមកុំឲ្យមានព្រះហៅថានយោបាយចង់អាគៀតនិងសងសឹកដែលលោកបានធ្វើជាមួយនឹងសម្ដេចកម្ពុជាសូមអរគុណសូមជំរាបលាអរគុណបាទបាទបាទសូមអរគុណបងមានអីតាមផ្ញើដល់បងប្អូនជួបរួមជាតិប្រិយមិត្តយើងមកជួយខ្ញុំប្រាប់ក៏ថានីតិអតីតវិជ្ជនខាងនេះមានបងវតនៈមានបងសារ៉េនៅអូតាលីបានឡាយសូលើកឡើងអំពីប្រវត្តិខ្លះខ្លះពាក់ព័ន្ធនឹងសង្គ្រាមបាទពាក់ព័ន្ធនឹងការចូលឆ្នាំរបស់យើងយើងឃើញថាកោតសរសើរបាទកោតសរសើរដល់ចូលឆ្នាំឆ្នាំនេះល្អណាស់បាទពេលតែជំនួយអ្វីដែលកើតឡើងពីអរិយសារាចរហើយសង្គ្រាមឆ្នាំនេះបានធ្វើឲ្យមុខមាត់កម្ពុជាគ្រប់បណ្ដាខេត្តទាំងអស់ពិសេសខេត្តបាត់ដំបងបានរៀបចំដែលខ្ញុំឃើញផ្ទាល់ហើយនៅតាមព្រំដែននេះសន្តិសុខបានរៀបចំបានល្អទាំងបៃលិនទាំងបាត់ដំបងគឺល្អហើយហើយបងប្អូនបន្តសកម្មភាពសប្បាយរីករាយពេលឆ្នាំក្រោយៗទៀតហើយនឹង